ពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកបាននាំគ្នាធ្វើបាតកម្មនៅខាងមុខកុងស៊ុលចិនប្រចាំរដ្ឋរបស់ពួកគេនោះនៅដើម្បីទាមទារឲ្យចិនឈប់គាំទ្ររបបក្រុងភ្នំពេញតទៅទៀតដោយសារពួកគាត់ចាត់ទុកថាគឺជារដ្ឋាភិបាលខុសច្បាប់ដែលកើតចេញពីការបោះឆ្នោតក្លែងក្លាយអ្នកនាំពាក្យគណៈបកកណ្ដាលឆ្លើយតបទៅនឹងការទាមទារដែលប្រព្រឹត្តទៅនៅក្រៅស្រុកថាគ្រាន់តែជាសិទ្ធិរបស់ពលរដ្ឋនៅតាមបណ្ដាប្រទេសទាំងនោះតែប៉ុណ្ណោះប៉ុន្តែនឹងមិនទទួលបានលទ្ធផលអ្វីនោះឡើយអ្នកចូលរួមបាតកម្មម្នាក់នៅរដ្ឋ California លោកសូស៊ីថាលឲ្យអាស៊ីសេរីដឹងថានៅរដ្ឋរបស់លោកគឺមានអ្នកចូលរួមជាង200នាក់លោកថាក្រៅពីពលរដ្ឋនៅរដ្ឋ California ពលរដ្ឋខ្មែររស់នៅតាមបណ្ដារដ្ឋផ្សេងៗទៀតក៏នឹងធ្វើបាតកម្មនៅតាមស្ថានកុងស៊ុលចិនដែរបាតកោរូបនេះឲ្យដឹងទៀតថាក្រៅពីការទៀមទាក្រុមបាតកោក៏បានចុះហត្ថលេខាលើញត្តិមួយដាក់ទៅស្ថានទូតចិនប្រចាំសហរដ្ឋអាមេរិកឲ្យដឹងពីការទៀមទារបស់ពលរដ្ឋនៅពេលនេះផងដែរតាមគម្រោងការដែលខ្ញុំមិនទៅខ្ញុំមិនគន់ថាធ្វើនេះជាមតិរបស់មហាជនទេហើយគម្រោងការរបស់ខ្មែរដទៃទៀតគឺថាតាមខ្ញុំដឹងថាមាននៅសាក្រាមេនតូនៅខាងញូវយ៉កនៅខាងឌីស៊ីការធ្វើនេះគឺថាមែនទែនជាមតិរបស់មហាជននៅច្រើនកន្លែងដែរបាទអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងក៏ប្រកាសចូលរួមធ្វើបាតកម្មនេះដែរលោកបានសរសេរនៅលើ Facebook របស់លោកថាចេញដំណើរទៅចូលរួមធ្វើបាតកម្មជាមួយប្រជាពលរដ្ឋខ្មែរនៅរដ្ឋ California នៅថ្ងៃទី2ខែកញ្ញាអ្នកចូលរួមបាតកម្មលោកសូស៊ីថាលប្រាប់ថាការទៀមទានេះគឺមិនចង់ឲ្យប្រវត្តិសាស្ត្រកម្ពុជាវិលមកជាថ្មីព្រោះកាលពីជំនាន់របបវាលពិឃាតដោយសារតែចិនគ្រប់គ្រងរបបប៉ុលពតទើបធ្វើឲ្យរបបនេះសម្លាប់ពលរដ្ឋខ្មែរជាង2លាននាក់លោកស្នើទៅឲ្យពលរដ្ឋផ្សេងទៀតដែលកំពុងរស់នៅក្រៅប្រទេសនាំគ្នាធ្វើការទៀមទាទាំងអស់គ្នាសោកស្ដាយនេះបងប្អូនយើងក្រៅប្រទេសស្វែងបរស់នៅដោយសុខសេមសាននៅក្នុងប្រទេសវិទ្យាបត័យនឹងគឺថាសូមឲ្យកលេចមើលនៅឈាមរបស់យើងដែលកំពុងរងទុក្ខបាទហើយយើងឃើញហើយជាសូមជឿដល់ឈាមខ្មែរទូទាំងប្រទេសទាំងក្នុងប្រទេសទាំងក្រៅប្រទេសបានន័យថាយើងរួមសុខរួមទុក្ខជាមួយគ្នាក្រោកឡើងដើម្បីជួយឈាមយើងជួយមាតុភូមិយើងឡើងវិញតកតងទៅនឹងការប្រមានធ្វើបាតកម្មរបស់ពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបាននិយាយថាការទៀមទាណាមួយគឺជាសិទ្ធិសេរីភាពរបស់ពួកគេប៉ុន្តែអ្នកនាំពាក្យរូបនេះយល់ថាបើទោះបីជាមានការទៀមទាយ៉ាងណាក្តីគឺគណៈបកប្រឆាំងមិនទទួលបានលទ្ធផលអ្វីនោះឡើយលោកសុកអេសាននៅតែអះអាងដដែលថារបបថ្មីក្រុងភ្នំពេញជារបបស្របច្បាប់កើតចេញពីការបោះឆ្នោតត្រឹមត្រូវមិនជារឿងធម្មតានៅសង្គមប្រជាធិបតេយ្យវាតែងតែមានការសម្ដែងមតិសម្លេងភាគបញ្ហាប្រឆាំងហ្នឹងវាតែងតែមានហើយវាមិនបានមានការចាប់អារម្មណ៍អីគួរឲ្យចម្លែកទេបាទក្រោយព្រឹត្តិការណ៍ថ្ងៃទី29ខែកក្កដាក្រមអ្នកនិយមប្រជាធិបតេយ្យជាពិសេសសហគមន៍ខ្មែរដែលរស់នៅឯនីយសមុទ្របានប្រមានរួចទៅហើយថាពួកគាត់នឹងនាំគ្នាទៅធ្វើបាតកម្មនៅខាងមុខស្ថានទូតចិនបើទោះបីជាប្រទេសនេះនៅតែគ្រប់គ្រងរបបថ្មីរបស់លោកហ៊ុនសែនអ្នកវិភាគនយោបាយវ័យក្មេងលោកហងវីទូយល់ថាការធ្វើបាតកម្មនេះគឺជាការបង្ហាញអំពីការខ្វល់ខ្វាយរបស់ពលរដ្ឋដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យលោកថាការធ្វើបាតកម្មនេះនឹងធ្វើឲ្យអន្តរជាតិបន្តចាប់អារម្មណ៍អំពីស្ថានភាពនយោបាយនៅកម្ពុជាអញ្ចឹងបើសិនបើខាងអ្នកគ្រប់គ្រងនៅបាតកម្ពុជាក៏ព្យាយាមធ្វើការបាតកម្មប្រឆាំងនឹងវត្តមានលោកហ៊ុនសែននៅសហរដ្ឋអាមេរិកវានឹងបានឆ្លុះប្រចាំងជារឿងមួយដែលសំខាន់គឺធ្វើឲ្យសហរដ្ឋអាមេរិកក៏ដូចជាប្រទេសលោកខាងលិចហ្នឹងគេចាប់ដើមចាប់អារម្មណ៍រឿងខ្មែរយើងច្រើនជាងមុនអញ្ចឹងក្រៅពីគម្រោងធ្វើបាតកម្មនៅខាងមុខស្ថានទូតចិនក្នុងសហរដ្ឋអាមេរិកពួកគេក៏មានគម្រោង
ធ្វើបាតកម្មប្រឆាំងទៅនឹងវត្តមានរបស់លោកហ៊ុនសែននៅចុងខែកញ្ញាដែលនឹងទៅចូលរួមកិច្ចប្រជុំនៅអង្គការសហប្រជាជាតិនៅក្នុងសហរដ្ឋអាមេរិកនេះដែរក្រុមបាតកោនឹងស្រែកទាមទារនិងលើកបដានៅខាងមុខទីស្នាក់ការកណ្ដាលរបស់អង្គការសហប្រជាជាតិក្នុងបរិយាញូវយ៉កជាកន្លែងដែលលោកហ៊ុនសែនទៅចូលរួមប្រជុំនោះសហព័ន្ធខ្មែរកម្ពុជាក្រោមដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកកំពុងតស៊ូមតិជាមួយនឹងមន្ត្រីក្រសួងការបរទេសអាមេរិកនិងមន្ត្រីដែលពាក់ព័ន្ធដទៃទៀតដើម្បីឲ្យបានចូលជាសមាជិកនៃក្រុមប្រឹក្សាសេដ្ឋកិច្ចនិងសង្គមរបស់អង្គការសហប្រជាជាតិឬហៅកាត់ថា ECOSOC ការចូលជាសមាជិកនៅក្នុងយន្តការអង្គការសហប្រជាជាតិនេះតំណាងខ្មែរកម្ពុជាក្រោមថាមានប្រយោជន៍ច្រើនដើម្បីឲ្យសហព័ន្ធខ្មែរកម្ពុជាក្រោមមានទឹកមាត់ប្រៃក្នុងការតស៊ូទាមទារសិទ្ធិសេរីភាពនិងផលប្រយោជន៍សម្រាប់ពលរដ្ឋខ្មែរកម្ពុជាក្រោមដែលកំពុងរងការធ្វើទុកបុកម្នេញឥតស្រាក់ស្រានពីសំណាក់រដ្ឋាភិបាលវៀតណាមសូមលោកនាយកស្ដាប់បទសម្ភាសន៍របស់លោកមួងណារ៉េតជាមួយនឹងប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមលោកប្រាក់សេរីវុឌ្ឍជុំវិញព័ត៌មាននេះដូចតទៅបាទជម្រាបសួរលោកប្រាក់សេរីវុឌ្ឍបាទថ្មីថ្មីនេះឮថាការដែលចង់បានចូលជាសមាជិករបស់ ECOSOC នោះយ៉ាងម៉េចទៅឲ្យជោគជ័យដល់ប៉ុណ្ណាហើយហើយនៅជួបបញ្ហាអីគេទៀតដែរបាទរឿងនេះយើងទៅជួបនៅក្រសួងការបរទេសទីម្សិលមិញរឿងលើកទី1ដែលចាប់ដើមនិយាយគឺរឿងបញ្ហា ECOSOC យើងសុំពីរដងហើយយួនវា lobby ប្រទេសផ្សេងៗនៃសមាជិកអង្គការសហជីពដែលនៅក្នុងគណៈកម្មការការ ECOSOC ពួកដើម្បីឲ្យបានគេអនុគ្រោះឲ្យទទួលស្គាល់ថាយើងជាអង្គការ NGO បាទពេញច្បាប់ត្រូវតែចេញពីគណៈកម្មការ ECOSOC ហ្នឹងបាទយូនតាក់ទងសមាជិកនៃអង្គការសហជីពហ្នឹងផ្សេងៗឲ្យទប់ទល់យើងលើកនេះយើងក៏មានគេអ្នកគ្រប់គ្រងតែមិនគ្រប់ចំនួនសិលឹកឆ្នោតហើយថាចូលមានប្រយោជន៍អ្វីខ្លះបើសិនជាអនុញ្ញាតពីអង្គការសហជីពផ្នែក ECOSOC Committee ហ្នឹងយល់ព្រមមកយើងគេឲ្យយើងមានគ្នា17នាក់នៅក្នុងអង្គការ NGO ហ្នឹងជាផ្លូវការចេញមុខទៅក្នុងកិច្ចការអន្តរជាតិ17នាក់ចែកទៅជា3កន្លែងទីស្នាក់ការអង្គការសហជីពនៅ New York ទីក្រុង Geneva នៅប្រទេស Swiss ហើយប្រឹក្សារបស់អង្គការសហជីពដែលគេប្រចាំនៅប្រទេសនៅទីក្រុង Vienna នៅ Autriche គេឲ្យគ្នា5 10នាក់ហ្នឹងមានមេ2នាក់គ្នាយើងដែរប្រធានទៅមេអនុប្រធានអនុប្រធានសម្រាប់គ្រប់គ្រងទាំង3កន្លែងហ្នឹង2នាក់ទៀតដូចជា17នាក់ហើយតើធ្វើការឯខ្លះក្នុង17នាក់ហ្នឹងប្រសិនបើគេប្រជុំអង្គការសហជីពនៅ New York វាមានសិទ្ធិចេញចូលដោយជាប្រទេសដែលមានច្បាប់ត្រឹមត្រូវហ្នឹងបាទចូលទៅទៅជាអ្នកសង្កេតការហើយបើគេចង់បានយោបល់អីយើងឲ្យយោបល់គេប៉ុន្តែយើងបោះឆ្នោតអត់បានទេអាហ្នឹងគាត់មកជិះអត់បាទហើយបើបានអញ្ចឹងចឹងបានយូនវាខំប្លុកវាខំធ្វើមិនទុកកុំឲ្យចូលរួយចូលទៅវាបែករឿងនេះវាអំបិតបាំងអ្វីនឹងធ្វើបាបវាប្រាប់គេល្អទេបងបាទព្រោះយើងគ្មានមនុស្សនៅខាងក្នុងលោកសង្ឃឹមដែរទេព្រោះថ្មីថ្មីនេះប្រទេសកម្ពុជាក៏ខ្លាយទៅជាសមាជិករបស់ ECOSOC ដែរតើអាចសង្ឃឹមថាកម្ពុជាជួយដល់សហព័ន្ធខ្មែរក្រោមទៅហើយមាន lobby អីជាមួយភាគីកម្ពុជាដែរទេបាទចំពោះយើងខ្ញុំដែលជាអង្គការសហព័ន្ធខ្មែរកម្ពុជាក្រោមខ្ញុំចាំមានការត្រេកអរយ៉ាងខ្លាំងសូមទុករឿងបញ្ហានយោបាយទីក្នុងស្រុកខ្មែរឬមួយគណៈបកផ្សេងផ្សេងទុកមកកដុកនេះជារឿងប្រយោជន៍ជាតិខ្មែរខ្មែរក្រោមខ្មែរលើខ្មែរតែមួយទេហើយដោយសារសហព័ន្ធយើងកំពុងតែសំចូលអង្គការសហជីពដើម្បីអង្គការអេកូសុងនេះថាយើងនឹងបានមិនបានបើតើការសម្ដែងរបស់យើងខ្ញុំបាទដោយតរោអស់ប្រទេសឈើងប់ចឹងប្រទេសចក្រានកាចឹងពីព្រួយចង់ជួយជួយយ៉ាងហោចខ្មែរគ្នាឯណាបើយ៉ាងហោចក៏បោះឆ្នោតអនុប្រវៀនដែរមិនប្រចាំងទេព្រួយទៅម៉េចព្រោះនេះឆាច់ជាងតែឯងបានចូលបាទ
សូមប្រាប់ឲ្យបងឥឡូវងាកមកកិច្ចការរបស់ខាងសហព័ន្ធខ្មែរកម្ពុជាក្រោមហ្នឹងគឺបើបានចូលក្នុងសមាជិកអេកូសក់ហ្នឹងក៏ហិតតែឲ្យមានសម្លេងហ្នឹងទឹកមាត់ហ្នឹងកាន់តែប្រៃជាងមុនក៏ប៉ុន្តែឥឡូវនេះអ្វីដែលជាបញ្ហានៅឯកម្ពុជាក្រោមនោះអ្វីដែលជាបញ្ហាធំដែលសហព័ន្ធខ្មែរកម្ពុជាក្រោមត្រូវតែបន្តដោះស្រាយឲ្យខាងតាបាននៅទឹកដីកម្ពុជាក្រោមបាទបាទនៅរឿងខ្លះទៀតដែលមិនទាន់ដោះស្រាយដូចបញ្ហាពិធីបុណ្យខ្មែរក្រោមបុណ្យធំពីរមានបុណ្យចូលឆ្នាំខ្មែរហើយនិងបុណ្យសែនដូនតាឬបុណ្យភ្ជុំបិណ្ឌវាមិនឲ្យជប់រឿងបញ្ហានោះនៅទៀតតាមតាមតែងហើយបញ្ហារឿងមួយទៀតបញ្ហាសុខភាពបាទខ្មែរក្រោមភាគច្រើនច្រើនមួយចំនួនគួរសមដែរនៅជាពិសេសនៅខេត្តឃ្លាំងយូនហើយសក់ត្រាំងខ្វាក់ភ្នែកជួនកាលខ្វាក់មកគ្រូសាបងចកាមកគ្រូសា4នាក់ខ្វះ3នាក់ក៏មានដោយសារខ្វះវីតាមីនឬក៏យ៉ាងណាមិនខ្វះវីតាមីនទេបាទអឺថាប្រហែលជាជាតិថ្នាំគីមីប្រើនៅក្នុងកសិកម្មអូខ្ទឹមដាំខ្ទឹមព្រោះយើងទៅធ្វើកម្មកោយួនសម្រាប់ដកខ្ទឹមមកឲ្យខ្ទឹមធំមកមានជាតិហឹរវាជាតិចំហើយមកយើងហៀរផ្នែកទី2ខ្ទឹមហ្នឹងគេបាញ់ជាតិថ្នាំគីមីព្រោះជីគីមីជួនកាលដីដីទេទៀតដើម្បីកុំឲ្យខូចនៅក្នុងឆ្នាំតោះអញ្ចឹងពេលយើងទៅបកខ្ទឹមមកវាលកម្មភ្នែកទៅយកទឹកមកលុបមកអាទឹកនៅក្នុងតាមស្រែយើងមានទឹកដបណាតលៀនទឹកហ្នឹងសឹកតែជីគីមីទៅស្មៃតែក្តាមខ្ចងឆ្លើងហ្នឹងងាប់មកលេងចាប់ហើយនៅកម្មវិធីក្រុមទិញត្រីទួលទៀតអត់បានទេតាមពួយប្រើជីគីមីអាថ្នាំកម្ចាត់សត្វអត់ទៀតថាគេអន្តរាយបេសទីសាយណាបើចឹងទៅទឹកហ្នឹងយកមកលុបមកហើយយើងមានប្រតិកម្មជាតិពុលនៅក្នុងទឹកហ្នឹងផងហើយណាជាតិខ្ទឹមផងហើយជាតិថ្នាំគីមីនៅជាប់ហ្នឹងខ្វាក់ច្រើនយូនខ្វាក់ណាស់ទីទួយគឺយើងនិយាយក្រោយយ៉ាងគេស៊ីឈ្មោះហ្នឹងព្រោះគេមិនសូវចង់ទៅញ៉ាំលេងទូទួយអញ្ចឹងខ្វាក់ចឹងឲ្យសូមឲ្យគេហ្នឹងធ្វើការសម្ពាធទៅលោករដ្ឋបាលយូនរដ្ឋបាលយូនត្រូវឲ្យក្រសួងសុខាភិបាលយូនហ្នឹងចុះមកពិនិត្យមើលនៅតាមជាគាត់ព្យាបាលជាមួយផងយកចិត្តទុកដាក់ទី2ផ្ដល់នៅការជីវភាពខ្លួននៅដូចនៅសហរដ្ឋនេះមាន welfare យូនតែតមានថាលុយខាពួកវាសូមជំនួយពីមហាអំណាចផ្សេងៗហ្នឹងសម្រាប់យកទៅជួយគេថាអភិវឌ្ឍតំបន់ជនបទវាមិនមែនតាក់ទងទៅរឿងធ្វើស្រែចម្ការតាក់ទងទៅរឿងហ្នឹងបើគ្នាខ្វាក់ភ្នែកឥឡូវខ្មែរអ្នកសុំទានយ៉ាងច្រើនរហូតដល់ហាណូយទៀតទៅតាមគេទៅតាមកន្លែងចំណតរថយន្តឈ្នួលអីយើងមិនដឹងស្មានយុវជនមែនទេខ្មែរក្រោមពួយខ្វាក់ភ្នែកដឹងរឿងយ៉ាងម៉េចកូនដឹកដៃទៅវេទនីយើងជាខ្មែរឬខ្មែរក្រោមអណត្តសូរមនុស្សយើងរស់នឹងភ្នែកអត់ភ្នែកទៅគេថាដីស្រែទៅគេអូសយកទៀតពួយលក់ដើម្បីចិញ្ចឹមខ្លួនបញ្ហាខ្វាក់ភ្នែកហើយសូមយើងនឹងតាក់ទងទៅក្រសួងការបរទេសសូមអន្តរាគមន៍សូមឲ្យគេជួយឲ្យធ្វើអន្តរាគមន៍ជួយផងដើម្បីតាក់ទងទៅក្រៅអង្គការសុខភាពផ្នែកខាងសុខភាពពិភពលោកគេថា World Health Organization ឬ WHO បាទឲ្យគេចុះទៅពិនិត្យមើលហើយធ្វើម៉េចជួយគ្នាផងបាទចាតកតងជាមួយនឹងកិច្ចការកន្លងមករបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនោះនៅក្នុងការជួយដោះស្រាយបញ្ហាដើម្បីឲ្យកង្វល់របស់ពលរដ្ឋខ្មែរកម្ពុជាក្រោមនោះបានលឺទៅដល់ឆាកអន្តរជាតិរយៈពេលកន្លងមកនេះអង្គការនេះបានធ្វើអីខ្លះហើយនឹងគ្រោងធ្វើអីបន្តទៅទៀតទៅបាទបាទយើងបានធ្វើច្រើនសកម្មភាពយើងបានធ្វើសន្និសីទអន្តរជាតិស្ដីពីបញ្ហាកម្ពុជាក្រោមនៅទីក្រុងប៉ារីសនៃប្រទេសបារាំងហើយយើងទៅធ្វើប្រពៃពិធីបុណ្យបាត់បងសិទ្ធិសេរីភាពនៃបងប្អូនខ្មែរក្រោមនៅកម្ពុជាក្រោមយើងធ្វើនៅវត្តពុទ្ធិវង្សយើងកម្រងការមិនដឹងជាធ្វើបានប៉ុន្មានទេយើងចង់ទៅអុំទូកសហព័ន្ធខ្មែរកម្ពុជាក្រោមទៅអុំទូកនៅព្រះរាជាកម្ពុជាហើយបើសិនបើអ្នករដ្ឋការមន្ត្រីស្រុកខ្មែរឬអ្នកផ្សេងផ្សេងបងប្អូនខ្មែរជួយគាំទ្រផងឲ្យបានខ្មែរក្រោមបានអុំទូកចាញ់ឈ្នះជារឿងធម្មតាជាកិលាប៉ុន្តែឈ្មោះខ្មែរក្រោមលើទូកខ្មែរក្រោមអុំ
ដើម្បីរំលឹកឲ្យបងប្អូនខ្មែររាប់ម៉ឺនរាប់សែននាក់និងរាប់លានអ្នកជុំវិញពលរដ្ឋមើលអំទុកហ្នឹងតែមិនសិតតែអាចធ្វើបានទេអរគុណលោកប្រាក់ស្រីវត្តបាទដែលថាពេលវេលាយើងអស់ត្រឹមអរគុណលោកវត្តនិងជួយស្រីលោកប៉ុណ្ណប់នៃអានេះអរគុណបាទលោកនេះទើបបានស្ដាប់បទសម្ភាសន៍របស់លោកមួងណារ៉េតជាមួយនឹងប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមលោកប្រាក់សេរីវុឌ្ឍជុំវិញការតស៊ូមតិដើម្បីឲ្យអង្គការសហប្រជាជាតិទទួលយកសហព័ន្ធខ្មែរកម្ពុជាក្រោមជាសមាជិកក្រុមប្រឹក្សាអេកូសុកដើម្បីប្រយោជន៍ខ្មែរកម្ពុជាក្រោមទាំងមូលបាទលោកនេះជាទីមេត្រីតំណាងអัยការអមសាលាដំបងខេត្តសៀមរាបបានបិទអង្គការមួយឈ្មោះសារមន្ទីរក្របមីនជាបណ្ដោះអាសន្នក្រោយពេលសមាជិកបានឃាត់ខ្លួនថ្នាក់ដឹកនាំអង្គការនេះចំនួន3រូបក្រោមបទចោទថារក្សាទុកអាវុធខុសច្បាប់អ្នកខ្លាំមើលសិទ្ធិមនុស្សនៅខេត្តសៀមរាបទទួលបានដំណឹងថាការឃាត់ខ្លួនមនុស្សនៅក្នុងអង្គការសារមន្ទីរក្របមីនគឺធ្វើឡើងក្រោយពេលមានការផ្ទុះឆេះនៅក្នុងហាងបាយក្នុងអង្គការសារមន្ទីរក្របមីនកាលពីអំឡុងចុងខែសីហាលោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះស្នងការនគរបាលខេត្តសៀមរាបលោកទិតណរងប្រាប់អាស៊ីសេរីនៅថ្ងៃទី1ខែកញ្ញានេះថាករណីសំណុំរឿងឃាត់ខ្លួនប្រធានអង្គការសារមន្ទីរក្របមីនកំពុងតែស្ថិតនៅក្នុងដំណាក់កាលស៊ើបសួររបស់សាលាដំបងខេត្តសៀមរាបគឺផុតដែនកំណត់របស់សមត្ថកិច្ចនិងកំពុងស្ថិតនៅក្នុងដៃរបស់តុលាការលោកទិតណរងបានឲ្យដឹងទៀតថានៅក្រោយការឃាត់ខ្លួនតំណាងអัยការបានបិទអង្គការសារមន្ទីរក្របមីនជាបណ្ដោះអាសន្នសិនអេអត់មានទៅរក្សាទុកទេព្រោះអាក្រិចចឹងគិតខាងពីធ្វើអាយុទ្ធភ័ណ្ឌរបស់សារសង្គ្រាមចឹងណាអេអានោះចាំមើលប្រិទ្ធមើលច្បាប់ផងមកគាត់មានស្បត់ទៅលើពីអាញាធូជាកម្ចាត់មីនណាគាត់គាត់មកព្រោះគាត់តាំងអាក្លឿនអាការយើងគឺមកដល់មានស្អីគេដាក់តាំងពីធ្វើឲ្យក្របអីនោះហើយរឿងនោះវាស្ថិតនៅលើព្រះរាជអាញាថ្នាក់ដឹកនាំអង្គការសារមន្ទីរក្របមីនចំនួន3រូបត្រូវបានសមត្ថកិច្ចខេត្តសៀមរាបឃាត់ខ្លួននិងបញ្ជូនទៅតុលាការក្រោមបទចោទថាបានរក្សាទុកអាវុធដោយខុសច្បាប់ប្រធានអង្គការមួយរូបគឺលោកអឿនយ៉ាហៅអាគីរ៉ាដែលជាអ្នកជំនាញខាងដោះមីនលំដាប់ពិភពលោកនិងត្រូវបានកម្មវិធីទូរទស្សន៍អន្តរជាតិមួយគឺ CNN របស់អាមេរិកកាលពីឆ្នាំ2010ផ្ដល់កិត្តិយសជាវីរៈបុរសរបស់ពិភពលោកក្នុងសកម្មភាពដោះមីននិងគ្រាប់មិនទាន់ផ្ទុះលោកអាគីរ៉ានិងអនុប្រធានអង្គការរួមទាំងនាយកប្រតិបត្តិអង្គការម្នាក់ទៀតត្រូវបានសមត្ថកិច្ចខេត្តសៀមរាបឃាត់ខ្លួនបញ្ជូនទៅតុលាការកាលពីថ្ងៃទី28ខែសីហានៅក្នុងរបាយការណ៍របស់នគរបាលខេត្តសៀមរាបបង្ហាញថានៅថ្ងៃទី27ខែសីហាម៉ោង12កន្លះថ្ងៃត្រង់មានករណីអគ្គីភ័យឆាបឆេះនៅអង្គការសារមន្ទីរក្របមីនស្ថិតនៅភូមិខ្នាឃុំខ្នាសណ្ដាយស្រុកបន្ទាយស្រីខេត្តសៀមរាបបន្ទាប់មកកម្លាំងនគរបាលស្រុកបន្ទាយស្រីក៏បានជួយពន្លត់នៅម៉ោង2រសៀលរបាយការណ៍បន្តទៀតថាក្រោយពេលពន្លត់ភ្លើងបានកម្លាំងជំនាញផ្នែកគ្រប់គ្រងអាវុធជាតិផ្ទុះខាត់សម្រៀបបានត្រួតពិនិត្យឃើញមានគ្រឿងផ្ទុះហើយមិនហ៊ានប៉ះពាល់ទេដោយរងចាំអ្នកជំនាញខាងដោះមីនមកពីមជ្ឈមណ្ឌលដោះមីនស៊ីម៉ាក់មកធ្វើការពិនិត្យបន្ថែមរបាយការណ៍ប៉ូលីសបន្តថាដោយមានសភាពការមិនស្រួលមន្ត្រីស៊ីម៉ាក់ក៏មិនហ៊ានចូលទៅដោះដែរកាលពីព្រឹកថ្ងៃទី28ខែសីហាកម្លាំងជំនាញដោះមីនស៊ីម៉ាក់បានចុះត្រួតពិនិត្យនិងប្រមូលយកគ្រឿងផ្ទុះមានដូចជាគ្រាប់បែកដៃចំនួន9គ្រាប់មានប្រភេទ 72A ចំនួន15គ្រាប់គ្រាប់កំភ្លើងខ្លីចំនួន325គ្រាប់ដងគ្រាប់ B ចំនួន1មជុលភ្លើងមានចំនួន5ដើមគ្រាប់កំភ្លើងដៃចំនួន10គីឡូកំភ្លើងស្វ័យប្រវត្តិឆេះខូចចំនួន6ដើមសម្បកមានតោនចំនួន2កេះនិងអាវុធជាតិផ្ទុះជាច្រើនទៀត
របាយការណ៍ដដែលបន្តថាក្រោយពេលប្រមូលយកគ្រឿងផ្ទុះទាំងអស់នោះបានអស់ហើយកាលពីរសៀលថ្ងៃទី28ខែសីហានោះកម្លាំងជំនាញផ្នែកព្រហ្មទណ្ឌនិងតំណាងអัยការអមសាលាដំបងខេត្តសៀមរាបបាននាំបុគ្គលិកនៅកន្លែងឆេះនោះយកទៅសាកសួរនៅអធិការដ្ឋាននគរបាលស្រុកបន្ទាយស្រីបន្ទាប់មកកម្លាំងនគរបាលព្រហ្មទណ្ឌខេត្តសៀមរាបក៏បានសម្រេចនាំខ្លួនថ្នាក់ដឹកនាំអង្គការចំនួន3នាក់គឺលោកអាគីរ៉ាដែលជាប្រធានអង្គការលោកអឿនយុនជាអនុប្រធានអង្គការនិងលោកហ៊ីងសកុនធាជាប្រធានប្រតិបត្តិអង្គការទៅសួរនាំបន្តនៅឯស្នងការនគរបាលខេត្តសៀមរាបទាំងយប់របាយការណ៍ប៉ូលីសក៏បានបន្តថាព្រះអញ្ញាក៏បានសម្រេចឲ្យផ្អាកបណ្ដោះអាសន្នសកម្មភាពការងាររបស់អង្គការសារមន្ទីរក្របមីនដោយរងចាំបន្តនីតិវិធីតុលាការជាបន្តសិនកម្លាំងនគរបាលក៏បានរកឃើញក្មេងៗនៅក្នុងអង្គការចំនួន17នាក់មានស្រី7នាក់ហើយបានអះអាងថាមន្ទីរសង្គមការិច្ចខេត្តបានយកទៅរសារទុកនៅកន្លែងមានសុវត្ថិភាពអស់ហើយរបាយការណ៍ប៉ូលីសបន្តថាលោកអាគីរ៉ាបានរៀបរាប់ថាគ្រាប់កំភ្លើងនិងគ្រាប់បែកដែលសមត្ថកិច្ចបានរកឃើញគឺជារបស់ឪពុកមីរបស់លោកដែលស្លាប់បាត់បង់ជីវិតទៅហើយហើយលោកយកមកទុកនៅក្នុងអង្គការរបស់លោកក៏ប៉ុន្តែលោកមិនបានដឹងទេទើបតែរយៈពេល3ខែមុនទើបលោកបានឃើញក៏ប៉ុន្តែមិនបានរាយការណ៍ប្រាប់សមត្ថកិច្ចទេនៅក្រៅការសាកសួរសមត្ថកិច្ចក៏បានបញ្ជូនថ្នាក់ដឹកនាំអង្គការសារមន្ទីរក្របមីនទាំង3នាក់នេះទៅសាលាដំបងខេត្តហើយចក្រមស៊ើបសួរនៅសាលាដំបងខេត្តសៀមរាបសម្រាប់ឃុំខ្លួននៅពន្ធនាគារជាបណ្ដោះអាសន្នកាលពីថ្ងៃទី30ខែសីហាអ្នកអង្កេតសមាគមសិទ្ធិមនុស្សអាត6ប្រចាំខេត្តសៀមរាបលោកសុះណរិនយល់ថាករណីចាប់ខ្លួនថ្នាក់ដឹកនាំអង្គការសារមន្ទីរក្របមីនអាចមានការមន្ទិលសង្ស័យច្រើនព្រោះដំបងកើតឡើងដោយសារតែករណីផ្ទុះឆេះហាងបាយនៅក្នុងអង្គការក៏ប៉ុន្តែក្រោយមកសមត្ថកិច្ចបានរកឃើញអាវុធខុសច្បាប់និងរកឃើញថាអង្គការនេះមិនបានគោរពតាមច្បាប់អង្គការសមាគមរបស់ក្រសួងមហាផ្ទៃបញ្ហានេះមិនជាក់ជាក់ថាជាអាយជាបច្ច័យអីផ្សេងទៀតតែជាការមិនទៅហើយជាមិនដឹងថារាជការលោកចៅនឹងមានបណ្ដឹងអីពីខាងណាទៀតអញ្ចឹងណាឬផ្ដើមប្រព័ន្ធរឿងពិសេសកន្លែងចុងភៅរបស់អាគិរាហ្នឹងពួកអាគិរាហ្នឹងជាតសរាមទីមានហ្នឹងដើម្បីជួយឲ្យកើតចូលលើហើយញ៉ាំអាហារអីនឹងកន្លែងគាត់ជារបៀបអញ្ចឹងណាតាមដែលខ្ញុំដឹងអញ្ចឹងណាលោកអឿនយ៉ាក់ហៅអាគីរ៉ាទទួលបានភាពល្បីល្បាញដោយសារតែសកម្មភាពស្ម័គ្រចិត្តដោះមីនដោយមិនយកប្រាក់កម្រៃកាលពីអំឡុងឆ្នាំ1990រហូតដល់ឆ្នាំ2007ជាង17ឆ្នាំលោកបានដោះគ្រាប់មីនប្រមាណ 50,000 គ្រាប់ចេញពីផ្ទៃដីហើយការដោះមីនរបស់លោកមិនត្រូវការប្រើបច្ចេកទេសឬឧបករណ៍ដោះមីនដោយអង្គការស៊ីម៉ាក់ទេដោយពេលខ្លះលោកបានប្រើប្រាស់ដៃទទេដើម្បីដោះមីនក៏មានដែរនៅឆ្នាំ2010លោកអាគីរ៉ាបានជាប់នៅក្នុងបញ្ជីវីរៈបុរសឆ្នាំទាំង10នាក់របស់ទូរទស្សន៍ CNN របស់អាមេរិកក្នុងចំណោមបេក្ខជនរាប់ពាន់នាក់នៅខែសីហាឆ្នាំ2012លោកបានទទួលរង្វាន់កិត្តិយសពីប្រទេសកូរ៉េខាងត្បូងផ្នែកខាងដោះមីនហើយនៅឆ្នាំ2013តំណាងមកពីក្លឹបកម្ចាត់មីននៃប្រទេសកាណាដាឈ្មោះ Rotary Club of Gavenhurst បានបំពាក់រង្វាន់ជាមេដាយស្ថាបនាកិត្តិយសរបស់កម្មវិធី Paul Harris Fellowship Award ជូនអ្នកមានស្នាដៃល្អរួមមានលោក Akira ផងដែរដែលជាស្ថាបនិកភ្នាក់ងារកម្ចាត់មីនដ៏ឆ្នើមរបស់កម្ពុជានិងជាអ្នកបង្កើតសារមន្ទីរមីនដំបូងបង្អស់នៅកម្ពុជាខ្ញុំបាទឈ្មោះ Narade Asisaray រដ្ឋាភិបាល Washingtonលោកអ្នកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុ Asisaray ពីរដ្ឋាភិបាល Washingtonសហរដ្ឋអាមេរិកតើលោកមេឃសវណ្ណរាមានប្រវត្តិតស៊ូដោយម្ដេចខ្លះនៅមុនពេលលោកចូលប្រឡូកក្នុងឆាកនយោបាយនោះបាទលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពិសានៅក្រៅការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទសូមអរគុណ
សកម្មជនគណបកប្រឆាំងលោកនប់ប៊ុនហោប្រចាំខណ្ឌចំការមួនបានចុះចូលជាមួយនឹងគណបកប្រជាជនកម្ពុជានៅក្រៅពេលដែលអភិបាលខណ្ឌដូនពេញលោកសុកពេញវុឌ្ឍបាននាំលោកទៅស្បត់នៅមុខព្រះអង្គដងកើខាងមុខព្រះបរមរាជវាំងកាលពីថ្ងៃទី31ខែសីហាការចុះចូលជាមួយនឹងគណបកប្រជាជនកម្ពុជានេះធ្វើឡើងក្រោយពេលលោកហ៊ុនសែនប្រមានចាប់ខ្លួនលោកដែលបានគៀងគរមនុស្សទៅមុខពន្ធនាគារត្រពាំង plong ខេត្តត្បូងឃ្មុំដើម្បីចាំទទួលលោកកឹមសុខាក្រោយពីមានលេចឮព័ត៌មានថាមានការដោះលែងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនោះលោកទីនសាករិយារាយការណ៍ព័ត៌មាននេះមន្ត្រីគណៈបកសង្គ្រោះជាតិប្រាប់ពីមូលហេតុដែលលោកណប់ប៊ុនហោបានចោះចូលជាមួយគណៈបកប្រជាជនកម្ពុជានោះគឺដើម្បីសុវត្ថិភាពរួចផុតពីការចាប់ខ្លួនតែប៉ុណ្ណោះប្រធានយុវជនគណៈបកសង្គ្រោះជាតិលោកហ៊ីងសុកសានឲ្យដឹងកាលពីថ្ងៃទី1កញ្ញាថាលោកណប់ប៊ុនហោគ្មានជំរឿអ្វីក្រៅពីចោះចូលជាមួយគណៈបកប្រជាជនកម្ពុជាទេនៅក្រៅពេលលោកហ៊ុនសែនបានប្រកាសព្រមានចាប់ខ្លួនដោយចោទថាលោកបានគៀកគរប្រជាពលរដ្ឋទៅមុខពន្ធនាគារត្រពាំង plong កាលពីថ្ងៃទី30សីហាដើម្បីឃ្លាំមើលការដោះលែងលោកកឹមសុខាក្រោយពីលេចឮព័ត៌មានចចាមអារ៉ាមថាអាចនឹងមានការដោះលែងលោកកឹមសុខានោះជាការបំផិតបំភ័យឬក៏បំបាក់ស្មារតីគម្រាមកំហែងដល់សកម្មជនផ្សេងទៀតកុំឲ្យមានការរៀបចំឬក៏ការអំពាវនាវឬការគៀងគរសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិការចូលរួមនៅពេលដែលមានការដោះលែងលោកឃឹមសុខាហើយមួយទៀតខ្ញុំយល់ឃើញថាការចុះចូលនេះវាអាចរងឥទ្ធិពលដោយសារមានគំនិតពីក្រមគូសាឬក៏មុខរបរក៏ដូចជាសវត្ថិដើម្បីសវត្ថិភាពផ្ទាល់ខ្លួនផងដែរបាទលោកហ៊ីងសុកសានអះអាងថាលោកណប់ប៊ុនហោមិនមែនជាសកម្មជនគណៈបក្សសង្គ្រោះជាតិដល់សកម្មនៅមូលដ្ឋានដោយសកម្មជនដតីទៀតឡើយព្រោះលោកក៏ជាអ្នករកស៊ីជួញដូរដែរក្រៅពីបំពេញការងារឲ្យគណៈបកប្រឆាំងនៅមូលដ្ឋាននោះលោកបញ្ជាក់ថាលោកណប់ប៊ុនហោភ័យខ្លាចការចាប់ខ្លួននិងចង់ការពារមុខរបររបស់ខ្លួនផងនោះលោកគ្មានជំរឿអ្វីក្រៅពីចោះចូលជាមួយគណៈបកកណ្ដាលអំណាចឡើយលោកណប់ប៊ុនហោគឺជាអតីតសមាជិកមូលដ្ឋានរបស់គណៈបកសិទ្ធិមនុស្សតាំងពីឆ្នាំ2008មកនៅមុនពេលគណៈបកសិទ្ធិមនុស្សនិងគណៈបកសំរងស៊ីបានបង្រួបបង្រួមគ្នាអស៊ីសេរីមិនអាចតតងអតីតប្រធានក្រុមការងារគណៈបកសង្គ្រោះជាតិខណ្ឌចំការមនលោកណប់ប៊ុនហោនៅលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាដើម្បីសុំការបំភ្លឺបន្ថែមពីការចោះចូលជាមួយគណៈបកកណ្ដាលអំណាចនេះបានទេកាលពីថ្ងៃទី1កញ្ញាលោកណប់ប៊ុនហោបានចោះចូលជាមួយគណៈបកប្រជាជនកម្ពុជានេះធ្វើឡើងតែ2ថ្ងៃប៉ុណ្ណោះក្រោយពីលោកហ៊ុនសែនបានព្រមានឲ្យមន្ត្រីនគរបាលចាប់ខ្លួនដោយលោកហ៊ុនសែនចោទថាលោកបានរៀបចំឡានដឹកអ្នកគាំទ្រគណៈបកប្រឆាំងទៅទទួលលោកកឹមសុខានៅពន្ធនាគារត្រពាំង plong ខេត្តត្បូងឃ្មុំនៅចំថ្ងៃសាលាដំបងរាជធានីភ្នំពេញបានចោះទៅបើកសវនាការជំនុំជម្រះក្តីលោកកឹមសុខានៅក្នុងពន្ធនាគារលើសំណុំរឿងអន្តេវិធីឃុំខ្លួននោះលោកហ៊ុនសែនកាលពីថ្ងៃទី29សីហាបានបញ្ជាឲ្យមន្ត្រីនគរបាលចាប់ខ្លួនលោកណប់ប៊ុនហោនៅពន្ធនាគារត្រពាំង plong ភ្លាមបើសិនជាលោកដឹកនាំបរិវត្តទៅដល់ទីនោះបាននាំរៀបឈួតគួតផើលស្អីចឹងគេទៅប៉ុន្តែបាត់ទុកនៅនឹងរៀបទៅជាពិសេសអនុបុណ្ឌោទៅហើយប្រាក់ខាងនគរបាលហើយហោមុខអនុបុណ្ឌោទៅទៅមិនទៅស្គាល់អនុបុណ្ឌោអាហ្នឹងហើយឥឡូវនគរបាលអើយអានទៅទៅហើយទៅស៊ីដីធ្លីរស់ទីទៅកុំមកធឿននយោបាយតទៀតហើយកំពុងទៅរស់ទីដីធ្លីប្រាប់ឲ្យត្រង់ត្រង់ឈ្មោះអញ្ចឹងដំបងនោះហើយបញ្ឆាប់ជាប់កែលោគេវាយខ្នោះបញ្ចូលគុកតាពេងប្រំនៅទៅទៀតទៅបកការរឿងបកការរាវអីនៅគេថាប្រមងគ្នាឆោតទៅទទួលមេគេនេះមិនមែនជាលើកទី1ទេដល់សកម្មជនអ្នកនយោបាយបកក្រារដ្ឋាភិបាលបានចោះចូលជាមួយគណៈបកប្រជាជនកម្ពុជានោះក៏ប៉ុន្តែការចោះចូលឬរត់ពីបកមួយទៅបកមួយទៀតនេះគេក៏សម្គាល់ឃើញតែនៅមុនពេលបោះឆ្នោតតែប៉ុណ្ណោះក៏ប៉ុន្តែសម្រាប់ករណីលោកណប់ប៊ុនហោវិញគឺធ្វើឡើងក្រោយពេលរបបលហ៊ុនសែនបានរំលាយគណៈបកសង្គ្រោះជាតិនិងបានរៀបចំការបោះឆ្នោតដល់ចម្រងចម្រាស់បានជោគជ័យដល់សហគមន៍អន្តរជាតិចាត់ទុកថាជាការបោះឆ្នោតខ្លាំងៗនោះ
តកតងនឹងបញ្ហានេះលោកហ៊ីងសុកសានបញ្ជាក់ថាការចោះចូលរបស់លោកណប់ប៊ុនហូក្រៅពីសវត្ថិភាពផ្ទាល់ខ្លួននោះក៏អាចតកតងនឹងករណីនយោបាយឬអាចបង្កើតរឿងអ្វីមួយផ្សេងទៀតដើម្បីដាក់បន្ទុកបន្ថែមទៅលើលោកកឹមសុខាឬទៅលើឋានៈដឹកនាំគណៈបកសង្គ្រោះជាតិដតីទៀតក៏ថាបានខ្ញុំទីនសាការីយ៉ាអស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបលូននឹងជាទីមេត្រីប្រជាពលរដ្ឋ4ភូមិនៅស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យបន្តតវ៉ាស្នើសុំឲ្យអាជ្ញាធរនិងក្រុមហ៊ុនផ្គត់ផ្គង់ទឹកស្អាតជួយតបភ្ជាប់បណ្ដាញទឹកស្អាតឲ្យពួកគេប្រើប្រាស់វិញបន្ទាប់ពីប្រព័ន្ធទឹកស្អាតរបស់អ្នកភូមិកន្លងមកត្រូវបានកាត់ផ្ដាច់ចាប់តាំងពីអាជ្ញាធរធ្វើផ្លូវជាតិលេខ5ជាង1ខែមុនមករីឯអាជ្ញាធរមូលដ្ឋានអះអាងថាក្រុមហ៊ុននឹងចាប់ផ្ដើមតបភ្ជាប់បណ្ដាញនេះជូនប្រជាពលរដ្ឋតាមសំណើនៅសប្ដាហ៍ខាងក្រោយលោកវ៉ែនសុមេតរាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋជាង300គ្រួសាររស់នៅក្នុងភូមិចំនួន4ស្ថិតក្នុងឃុំភ្នំតូចស្រុកមង្គលបរិយអះអាងថាក្រុមហ៊ុនផ្គត់ផ្គង់ទឹកស្អាតនិងអាជ្ញាធរមិនទាន់តបភ្ជាប់បណ្ដាញទឹកស្អាតជូនពួកគាត់វិញនោះទេដោយចេះតែពន្យាពេលពីមួយថ្ងៃទៅមួយថ្ងៃខណៈអ្នកភូមិគ្មានទឹកស្អាតប្រើប្រាស់ជាង1ខែមកហើយចាប់តាំងពីអាជ្ញាធរធ្វើផ្លូវជាតិលេខ5មកតំណាងប្រជាពលរដ្ឋភូមិវត្តថ្មីលោកហ៊ុនរ៉ូរៀបរាប់ថាមន្ត្រីនឹងក្រសួងឧស្សាហកម្មនិងសិប្បកម្មបានចេញលិខិតមួយច្បាប់ដោយបញ្ជាឲ្យក្រុមហ៊ុនផ្គត់ផ្គង់ទឹកស្អាតតបភ្ជាប់បណ្ដាញទឹកស្អាតជូនប្រជាពលរដ្ឋកាលពីចុងខែសីហាកន្លងទៅប៉ុន្តែក្រុមហ៊ុនមិនឃើញអនុវត្តតាមបទបញ្ជានេះនៅឡើយទន្ទឹមនឹងគ្នានេះអាជ្ញាធរមូលដ្ឋានក៏មិនសូវសកម្មជួយអន្តរាគមន៍ទៅក្រុមហ៊ុនឲ្យជួយទទួលខុសត្រូវឲ្យបានឆាប់រហ័សដែរពូប្រជាពលរដ្ឋកំពុងតែជួបការលំបាកបញ្ហាទឹកពូកង្វះទឹកប្រើប្រាស់ឥឡូវយ៉ាងណាមិញពូភ្លៀងវាអត់មានទៅទេប្រជាពលរដ្ឋអត់ទឹកប្រើប្រាស់បណ្ដោះអញ្ចឹងទៅប្រជាពលរដ្ឋស្នើសុំឲ្យខាងក្រុមហ៊ុនហ្នឹងទៅមិនពលឿនការតបណ្ដាញហ្នឹងឡើងវិញបើអាចទៅកើតទេបងបាទអញ្ញាធិតតើទៅគាត់បានជំរុញទៅខាងក្រុមហ៊ុនទឹកស្អាតដែរតែក្រុមហ៊ុនទឹកស្អាតគាត់នៅតែវិយាទៅដែរប្រជាពលរដ្ឋម្នាក់ទៀតឲ្យដឹងថាកន្លងមកប្រជាពលរដ្ឋបានប្តេជ្ញាមេដៃតវ៉ាទៅក្រុមហ៊ុននឹងអញ្ញាធិឲ្យជួយតបភ្ជាប់បណ្ដាញទឹកស្អាតនេះគឺច្រើនលើកមកហើយប៉ុន្តែខាងក្រុមហ៊ុនទាមទារឲ្យអ្នកភូមិបង់ប្រាក់ចំនួន 60,000 រៀលក្នុងមួយគ្រួសារប្រសិនបើពួកគាត់ចង់ប្រើប្រាស់ទឹកស្អាតវិញពលរដ្ឋរូបនេះឲ្យដឹងថាប្រជាពលរដ្ឋមិនអាចបង់ប្រាក់បន្ថែមទៅក្រុមហ៊ុនបានទៀតនោះទេព្រោះការតបភ្ជាប់បណ្ដាញកាលពីដំបូងគឺពួកគាត់បានចំណាយលុយអស់ចំនួន 280,000 រៀលរួចហើយដូច្នេះស្ថាប័នរដ្ឋនិងក្រុមហ៊ុនឯកជនគួរតែទទួលខុសត្រូវតបភ្ជាប់បណ្ដាញទឹកស្អាតជូនប្រជាពលរដ្ឋឡើងវិញដោយមិនត្រូវទាមទារឲ្យបង់ប្រាក់បន្ថែមទៀតឡើយប្រជាពលរដ្ឋឲ្យដឹងទៀតថាថ្មីត្បិតកាលពីចុងខែសីហាខាងក្រសួងឧស្សាហកម្មនិងសិប្បកម្មបានចេញលិខិតបញ្ជាឲ្យក្រុមហ៊ុននិងអាជ្ញាធរមូលដ្ឋានពិនិត្យដោះស្រាយជូនប្រជាពលរដ្ឋដោយគ្មានបង់ប្រាក់ក្តីប៉ុន្តែមកទល់នឹងពេលនេះមិនទាន់ឃើញលទ្ធផលអ្វីជាក់ស្ដែងនោះទេក្រុមហ៊ុនទឹកស្អាតនេះគឺនៅស្គើនិយាយទៅវាស្គើនទីមួយស្គើននឹងប្រជាពលរដ្ឋនឹងកម្ដងវាមិនខ្លាចវាណែទៅយកប្រជាពលរដ្ឋជួយទីកណាត់ខ្មាំងដែរវាមិនព្រមភ្ជាប់អោតហើយបើអ្នកណាចង់បានទឹកនឹងប្រើត្រូវតែបង់ឲ្យវា 60,000 ដែរហើយតែវាប្រើពីអញ្ចឹងហើយទីទីវាស្គើននឹងត្រាចររបស់ក្រសួងឬមន្ទីរដែលអញ្ចឹងគេឃើញណែនាំហ្នឹងវាបែរជាគេមិនអើពើផងអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីប្រធានរោងចក្រផ្គត់ផ្គង់ទឹកស្អាតភ្នំតូចភ្នំធំលោកភុំបុផលបានទេនៅថ្ងៃទី1ខែកញ្ញាដោយទូរស័ព្ទចូលពុំមានអ្នកទទួលរីឯមេឃុំស្ដីទីនៃឃុំភ្នំតូចលោកយូផៃមានប្រសាសន៍ថានៅពេលនេះខាងក្រុមហ៊ុននិងអាជ្ញាធរបានព្រមព្រៀងតបភ្ជាប់បណ្ដាញជូនប្រជាពលរដ្ឋវិញហើយបន្ទាប់ពីកិច្ចអន្តរាគមន៍ពីខាងក្រសួងឧស្សាហកម្មនិងសិប្បកម្មលោកបញ្ជាក់ថាគម្រោងតបភ្ជាប់បណ្ដាញទឹកស្អាតនេះ
ប្រហែលជាចាប់ផ្ដើមអនុវត្តចាប់ពីថ្ងៃច័ន្ទទី3សប្ដាហ៍ក្រោយទៅអំបាររោងស្រុកវត្តវិរៈនឹងក៏បានទៅប្រជុំនៅអន្តរក្រសួងថ្មីហើយក៏បានផ្ដល់ព័ត៌មានមកខ្ញុំយុគមិញថាក្រសួងនឹងចេញថវិកាជូនពលរដ្ឋទៅតណាគេដំណើរការនៅថាចាប់អនុវត្តថ្ងៃច័ន្ទសប្ដាហ៍ខាងមុខនេះបាទក៏ប្រជុំតាមអ្នកដែលតបងលុយហើយក្រសួងនឹងក៏ចាត់ចែងឲ្យដែរហើយធ្វើថ្មីក៏បងលុយឲ្យទៅក្រុមហ៊ុនប្រជាពលរដ្ឋដែលមិនទាន់មានទឹកស្អាតប្រើប្រាស់នោះរស់នៅក្នុងភូមិភ្នំតូចត្បូងភូមិភ្នំតូចជើងភូមិវត្តថ្មីនិងភូមិថ្នល់បត់នៃឃុំភ្នំតូចស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យបញ្ហាខ្វះទឹកស្អាតប្រើប្រាស់មួយរយៈនេះបានបណ្ដាលឲ្យប្រជាពលរដ្ឋជួបការលំបាកយ៉ាងខ្លាំងដូចជាបញ្ហាសុខភាពនិងការរស់នៅប្រចាំថ្ងៃរាល់ថ្ងៃនេះប្រជាពលរដ្ឋរំពឹងតែលើទឹកភ្លៀងតែប៉ុណ្ណោះខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីទីរដ្ឋធានីវ៉ាស៊ីនតោនបលូននៅជាទីមេត្រីក្រៅពីការស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈ Facebook និង YouTube លោកអ្នកនាងក៏អាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធារកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី 13,740 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រនិង 15,275 kHz ស្មើនឹងកម្ពស់ 20 ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9700 kHz ស្មើនឹងកម្ពស់ 31 ម៉ែត្រនិង 12140 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្របាទសូមអរគុណលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសរ៉ៃដែលផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ពុស្ដាប់ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៅនេះបាទលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់យើងជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពិស្ដារស្ដីអំពីជីវប្រវត្តិលោកមេតសវណ្ណរានៅមុនពេលជាប់ពន្ធនាគារនឹងការចូលរួមធ្វើនយោបាយជាមួយបកប្រឆាំងជនជាតិដើមភាគតិចទំពួនភូមិសមុទ្រក្រោមខេត្តរតនគិរីមិនពេញចិត្តអាជ្ញាធរប្រជុំពលរដ្ឋលក់ដីព្រៃសហគមន៍260ហិកតាកសិករស្នើសុំក្រសួងទម្លាក់ពូជស្រូវគ្រាប់ពូជដំណាំនឹងកញ្ចប់ថវិកាឲ្យបានឆាប់ក្រោយទឹកជំនន់ហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ពិស្ដារទាំងនេះជាបន្តទៅទៀតដោយមេត្រីសេចក្តីរាយការណ៍ពិស្ដារអ្នកទោសមនសិការលោកមេតសវណ្ណរាបានប្រកាសបដិញ្ញាចិត្តភ្លាមៗក្រោយពីព្រះមហាក្សត្រចេញព្រះរាជក្រឹត្យលើកលែងទោសថាលោកនឹងនៅតែធ្វើការជាមួយគណៈបក្សសង្គ្រោះជាតិដដែលទោះបីជាលោកត្រូវបានរបបលហ៊ុនសែនចាប់ដាក់ពន្ធនាគារម្ដងជាពីរដងកន្លងមកក្តីលោកអះអាងថានៅក្នុងឆាកជីវិតរបស់លោកបានឆ្លងកាត់ការតស៊ូលំបាកជាច្រើនក្នុងនាមជាកូនកំព្រាឪពុករស់នៅជាមួយម្ដាយចាស់ជរាតាំងពីកុមារភាពមកនៅក្នុងអំឡុងពេលលោកបានចូលរួមជាមួយគណៈបកប្រឆាំងលោកមេតសវណ្ណរាតែងតែលេចមុខនៅកន្លែងធ្វើបាតកម្មផ្សេងៗរបស់គណៈបកសង្គ្រោះជាតិទោះបីជាលោកមិនបានជាប់ឆ្នោតជាតំណាងរាស្ត្រនៅមណ្ឌលខេត្តបន្ទាយមានជ័យយ៉ាងណាក៏ដោយតើលោកមេតសវណ្ណរាមានប្រវត្តិតស៊ូដោយម្ដេចខ្លះមុនពេលលោកចូលប្រឡូកក្នុងឆាកនយោបាយនោះបាទលោកទីនសាការយារៀបរាប់អំពីជីវប្រវត្តិលោកមេតសវណ្ណរាដូចតទៅ
លោកមេឃសវណ្ណរាគឺជាបេក្ខជនតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិប្រចាំនៅមណ្ឌលខេត្តបន្ទាយមានជ័យកាលពីអាណត្តិទី5កន្លងទៅលោកត្រូវបានគេស្គាល់ថាជាអ្នករិះគន់របបលហ៊ុនសែនអត់សំចៃមាត់នៅមុនពេលតុលាការចាប់ខ្លួនអ្វីដែលជាការកត់សម្គាល់នៅក្រោយពីចេញពន្ធនាគារវិញនេះលោកមីកសមន្ណរាបានប្រកាសក្តែងក្តែងថាលោកនឹងមិនរុញរាក្នុងការបន្តធ្វើនយោបាយរួមរស់ជាមួយគណៈបកប្រឆាំងទៀតឡើយទោះបីជាគណៈបកសង្គ្រោះជាតិត្រូវបានរំលាយទៅហើយក្តីលោកបញ្ជាក់ថាក្នុងជីវិតជាអ្នកធ្វើនយោបាយមានជីវិតជូរចត់និងទទួលបានបទពិសោធន៍ជាច្រើនអំពីស្ថានភាពនៅក្នុងមន្ទីរឃុំឃាំងដែលក្នុងនោះគ្មានសិទ្ធិសេរីភាពរាប់ទាំងសិទ្ធិទទួលបានព័ត៌មាននិងសិទ្ធិដើរលំហែកាយនៅក្នុងបរិវេណពន្ធនាគារជាដើមទៀនជាអំពីសិទ្ធិសេរីភាពបើទីលានទេតៃត្រូវគេដាក់គុក20ឆ្នាំហើយមានមាននាទី4ឆ្នាំ5នាទី20ឆ្នាំវាដូចជាពិបាកពេកដែរវាពិសចាញ់ទាំងអ្នកដែលវាយអ្នកតំណាងរាស្ត្រទៅជាជាប់4ឆ្នាំឈួរ3ឆ្នាំជាប់តែ1ឆ្នាំទៅបាត់ហើយឡើងមិនស័ក្តិទៀតហើយចុះខ្ញុំមិនបានទៅវាយអាណាមតវងលោកមីសមន្ណរាត្រូវបានព្រះមហាក្សត្រប្រេជទានការលើកលែងទោសក្នុងចំណោមសកម្មជនបកប្រឆាំង13អ្នកផ្សេងទៀតកាលពីយប់ម៉ោង1រំលងអាធ្រាត្រឈានចូលថ្ងៃទី28សីហាការដោះលែងនេះត្រូវបានគេមើលឃើញថាលោកហ៊ុនសែនចង់ឲ្យរបបថ្មីរបស់លោកមានការទទួលស្គាល់ពីសហគមន៍អន្តរជាតិពិសេសប្រទេសលោកខាងលិចផងនិងដើម្បីជៀសផុតពីការដាក់ទណ្ឌកម្មពីប្រទេសទាំងនោះផងព្រោះថាសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបដែលជាទីផ្សារដ៏សំខាន់របស់កម្ពុជាបានបញ្ចេញប្រតិកម្មខ្លាំងៗហើយដាក់ទណ្ឌកម្មនិងគំរាមដាក់ទណ្ឌកម្មជាបន្តបន្ទាប់លើរបបលោកហ៊ុនសែនដោយសារតែការរំលាយគណៈបកសង្គ្រោះជាតិការបោះឆ្នោតគ្មានបកប្រឆាំងនិងការចាប់ចោលមនុស្សដាក់ពន្ធនាគារតាមអំពើចិត្តចំពោះសហភាពអឺរ៉ុបបានគំរាមដល់ប្រព័ន្ធអនុគ្រោះពន្ធអ្វីទាំងអស់លើកលែងតែអាវុធ EBA ពីកម្ពុជាបើសិនជារាល់កិច្ចប្រឹងប្រែងដតីទៀតរបស់សហភាពអឺរ៉ុបក្នុងការជំរុញរបបលហ៊ុនសែនស្ដារស្ថានភាពនយោបាយនៅកម្ពុជាឡើងវិញនៅតែទទួលបានប្រជ័យនោះលោកមីសមន្ណរាអតីតជាអ្នកសារព័ត៌មាននិងជាចៅហ្វាយកាសែតនិងវិទ្យុខ្មែរប៉ុស្តិ៍មកដល់ឆ្នាំ2013លោកបានប្រឡូកក្នុងឆាននយោបាយជាមួយគណៈបកសង្គ្រោះជាតិដែលកើតចេញពីការច្របាច់បញ្ចូលគ្នារវាងគណៈបកសិទ្ធិមនុស្សនិងគណៈបកសមរង្ស៊ីដើម្បីចូលរួមការបោះឆ្នោតអាណត្តិទី5ឆ្នាំ2013ដែលលោកចូលជាបេក្ខជនតំណាងរាស្ត្រពេញសិទ្ធិប្រចាំនៅមណ្ឌលខេត្តបន្ទាយមានជ័យក៏ប៉ុន្តែលោកមិនបានជាប់ជាតំណាងរាស្ត្រទេនៅគណៈជាប់កែនយោបាយក្រោយការបោះឆ្នោតឆ្នាំ2013លោកបានចូលរួមបដកម្មយ៉ាងសកម្មជាមួយថ្នាក់ដឹកនាំដទៃទៀតនៃគណៈបកសង្គ្រោះជាតិនៅទីលានប្រជាធិបតេយ្យដូចគ្នានឹងមេដឹកនាំគណៈបកសង្គ្រោះជាតិដទៃទៀតដែរលោកមីសវណ្ណរាបានហៅលទ្ធផលបោះឆ្នោតនៅពេលនោះថាការចេញពីលួចបន្លំហើយប្រកាសមិនទទួលស្គាល់លទ្ធផលបោះឆ្នោតក្រោយពេលលោកមីសវណ្ណរាបានប្រឡូកក្នុងឆាកនយោបាយជាមួយគណៈបកប្រឆាំងនេះសេរីភាពរបស់លោកមិនទៀងទាត់នោះឡើយលោកបានរស់នៅក្នុងពន្ធនាគារស្ទើរតែ75ឆ្នាំក្នុងអាណត្តិទី5កន្លងទៅដោយសារតែហេតុផលនយោបាយប្រែប្រួលនេះលោកមីសវណ្ណរាត្រូវបានរបបក្រុមហ៊ុនពេញចាប់ដាក់ពន្ធនាគារចំនួន2លើកលើកទី1គឺតុលាការចាប់ខ្លួនលោកកាលពីថ្ងៃទី11វិច្ឆិកាឆ្នាំ2014ដោយចោទប្រកាន់ពីបទចូលរួមនិងដឹកនាំចលនាផ្កបកម្មដែលបានប្រព្រឹត្តនៅទីលានប្រជាធិបតេយ្យកាលពីថ្ងៃទី15កក្កដាឆ្នាំ2014ក្រោយពេលលោកនិងតំណាងរាស្ត្រដទៃទៀតបាននាំគ្នាទៅរំដោះទីលានប្រជាធិបតេយ្យដែលហ៊ុមព័ទ្ធដោយបន្លាលោះពីសមត្ថកិច្ចរបស់របបលហ៊ុនសែនមកដល់ថ្ងៃទី13មេសាឆ្នាំ2015តុលាការបានដោះលែងលោកឲ្យនៅក្រៅខុំបណ្ដោះអាសន្នវិញក្រោយពីបានជាប់ពន្ធនាគារប្រមាណជា5ខែក៏ប៉ុន្តែនៅថ្ងៃទី21កក្កដាឆ្នាំ2015តុលាការបានចាប់ខ្លួនលោកដាក់ពន្ធនាគារឡើងវិញពីបទចោទដដែលហើយបានប្តឹងទោសឲ្យជាប់ពន្ធនាគាររយៈពេល20ឆ្នាំក៏ប៉ុន្តែនៅក្រៅពេលលោកហ៊ុនសែនបានរៀបចំការបោះឆ្នោតកាលពីថ្ងៃទី29កក្កដាឆ្នាំ2018បានជោគជ័យដោយគ្មានគណៈបកប្រឆាំងចូលរួមនោះ
លោកមីសវណ្ណរាត្រូវបានព្រះមហាក្សត្រប្រយុទ្ធទានលើកលែងទោសនិងចេញពីពន្ធនាគារកាលពីថ្ងៃទី28សីហាឆ្នាំ2018នៅក្នុងកំឡុងពេលលោកមីសវណ្ណរាជាប់ពន្ធនាគារជាលើកទី2លោកហ៊ុនសែនខឹងសម្បារនឹងលោកមីសវណ្ណរាយ៉ាងខ្លាំងដោយចោទថាលោកមីសវណ្ណរាបានលួចប្រើទូរស័ព្ទចេញពីពន្ធនាគារកាលពីថ្ងៃទី27មីនាលោកហ៊ុនសែនបានបញ្ជាឲ្យមន្ត្រីរបស់លោកទៅឆែកបន្ទប់លោកមីសវណ្ណរានិងព្រមានថាមិនដោះលែងទៀតផងកណ្ដោះដកពីអមេរិកណាមួយម៉ោងទៀតដកចេញបាទឥឡូវនយោបាយរ៉ាន់រៃវាជាដកព្រៀមថានោះធ្វើនយោបាយលោកតែឥឡូវចូលនយោបាយវាទៅជាអ្នកនយោបាយវាជាចេញពីគុកអានេះចេះធ្វើនយោបាយចូលណាននេះទៅនេះទៅនេះនេះនេះថាលោកហ៊ុនសែនគាត់និយាយអញ្ចឹងដាច់ខាតអញ្ចឹងដើម្បីគាត់កុំឲ្យបាក់មុខបាក់មាត់ពេកនៅទៅជាអញ្ចឹងក្រោយពីលោកហ៊ុនសែនព្រមាននេះលោកមីសវណ្ណរានិងលោកអ៊ំសំអានក្រោយបានមន្ត្រីអនុរិយពន្ធនាគាររបបន្ទឹងយ៉ាងខ្លាំងដូចជាបំពាក់កាមេរ៉ាសវត្ថិភាពនៅក្នុងបន្ទប់និងចូលឆែកឆេរព្រមទាំងដកហូតលុយរបស់លោកអ៊ំសំអានទៀតផងប៉ុន្តែក្រោយមកបានប្រកល់លុយនោះឲ្យលោកអ៊ំសំអានវិញលោកមីសវណ្ណរាបញ្ជាក់ថាក្រោយពីលោកហ៊ុនសែនបានប្រកាសឲ្យគេទៅឆែកឆេរមើលក្នុងបន្ទប់របស់លោកនោះគេបានផ្លាស់ប្ដូរពួកលោកឲ្យទៅរស់នៅក្នុងបន្ទប់ឃុំឃាំងដ៏ចង្អៀតគ្មានកង្ហារនិងពិបាករស់នៅរហូតដល់ថ្ងៃដោះលែងទោះទោះហើយខ្ញុំហ្នឹងគឺដាក់វ៉ាន់ TV មើលប៉ុស្តិ៍អន្តរជាតិមើលអីហ្នឹងបាន70ប៉ុស្តិ៍អីហ្នឹងវាមិនមែនជាប្រព័ន្ធទូរស័ព្ទអីខលឆ្លងក្រៅប្រទេសអីដល់ពេលអញ្ចឹងគេយកទៅដាក់បន្ទប់ដោះអាសន្នអាលើកទី1គេដាក់មួយខែហ្នឹងគឺថាមានបង្អួចអីអីធម្មតាប៉ុន្តែក្រាន់តែគេបើកភ្លើងចោលគេដាក់កាមេរ៉ានៅក្នុងបន្ទប់រួចហើយហ្នឹងក៏អត់ឲ្យចង្ហាល់អីទៅមូសខាំមួយអីមួយខែដល់ពេលទៅដល់ដំណាក់កាលទី2គេយកទៅដាក់បន្ទប់មួយទៀតហ្នឹងគឺគ្នាខ្ញុំ15នាក់ហ្នឹងនៅជុំគ្នាទៅទាំង3ម៉ែត្រកន្លះបដោយ4ម៉ែត្រហ្នឹងគឺនៅបជ្រៀតគ្នាអញ្ចឹងទៅលោកមីសវណ្ណរាមានអាយុ50ឆ្នាំមានស្រុកកំណើតនៅខេត្តបន្ទាយមានជ័យនៅឆ្នាំ1979ដល់ឆ្នាំ1992លោកបានភៀសខ្លួនទៅរស់នៅក្នុងជំរំភៀសខ្លួននៅតាមព្រំដែនកម្ពុជាថៃជាមួយម្ដាយមេម៉ាយចាស់ជរាលោកជាកូនទោលគ្មានបងប្អូនទេចាប់តាំងពីឆ្នាំ1993ដល់ឆ្នាំ2004លោកធ្លាប់ធ្វើជាគ្រូបង្រៀនភាសាខ្មែរនិងធ្លាប់ជាជំនួយការអគ្គនាយកដ្ឋានមជ្ឈមណ្ឌលដោះមានកម្ពុជាស៊ីម៉ាក់នៅខេត្តបន្ទាយមានជ័យទទួលបន្ទុកផ្នែកព័ត៌មាននិងធ្លាប់ធ្វើជាអ្នកសារព័ត៌មានជាដើមក្រោយមកលោកនិងក្រុមគ្រួសារបានមករស់នៅសហរដ្ឋអាមេរិកដែលមកទល់ពេលនេះលោកមានសញ្ជាតិអាមេរិកនិងមានកូន3នាក់ការជាប់ពន្ធនាគារចំនួន2លើករបស់លោកមីសវណ្ណរានេះលោកទទួលបានប័ណ្ណពិសោធន៍និងអនុស្សាវរីយ៍ទាំងល្អផងទាំងអាក្រក់ផងលោកបញ្ជាក់ថាអនុស្សាវរីយ៍អាក្រក់គឺលោកត្រូវបានបិទសិទ្ធិសេរីភាពសពបែបយ៉ាងកុំថាឡើយគេអនុញ្ញាតឲ្យទៅព្យាបាលជំងឺនៅក្រៅពន្ធនាគារសូម្បីតែក្នុងបរិវេណពន្ធនាគារគេមិនអនុញ្ញាតឲ្យលោកដើរចេញពីបន្ទប់ទៀតផងក្រៅពីនេះទៀតលោកបានដឹងរឿងជាច្រើនទាក់ទងនឹងអំពើរំលោភសិទ្ធិមនុស្សហើយបានស្គាល់មនុស្សជាច្រើនប្រភេទឬអ្នកទោសមកពីប្រភពផ្សេងផ្សេងគ្នាដែលអ្នកខ្លះមានទោសដោយអយុត្តិធម៌ដូចជារូបលោកនិងសកម្មជនបកប្រឆាំងដទៃទៀតដែរហើយអ្នកខ្លះទៀតមានទោសអក្រិតជាដើមចំពោះអនុស្សាវរីយ៍ល្អវិញដោយសារតែលោកនៅក្នុងមន្ទីរឃុំឃាំងមិនអាចដើរហើរទៅណារួចលោកបានអានសៀវភៅនិងសរសេរសៀវភៅអំពីអ្នកទោសនយោបាយនិងមនុស្សមួយចំនួនទៀតជាប់ទោសដោយសារភាពអយុត្តិធម៌លោកអះអាងថាលោកបានអានសៀវភៅជាច្រើននៅក្នុងពន្ធនាគារហើយក៏ក្រុងនឹងបោះពុំសៀវភៅអំពីជីវិតអ្នកទោសនយោបាយនៅពេលខាងមុខដែរលោកមីសវណ្ណរានឹងមកជួបក្រុមគ្រួសារនៅសហរដ្ឋអាមេរិកវិញក្នុងពេលឆាប់ៗនេះនៅក្រៅពេលលោកបានទទួលសិទ្ធិទុកម្ដាយចាស់ជរារបស់លោកនៅខេត្តបន្ទាយមានជ័យក្រោយពីលោកបានទៅជួបក្រុមគ្រួសារលោកនឹងវិលត្រឡប់ទៅធ្វើនយោបាយនៅកម្ពុជាវិញក្នុងក្តីរំពឹងថាគណបក្សសង្គ្រោះជាតិនឹងរស់ឡើងវិញនៅក្នុងពេលណាមួយមិនខានខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរដ្ឋធានី Washington Washington
លោកនៅនាងជាទីមេត្រីជនជាតិដើមភាគតិចទំពួនរស់នៅភូមិសមុទ្រក្រោមឃុំសេដាស្រុកលំផាត់ខេត្តរតនគិរីសម្ដែងការមិនពេញចិត្តនៅគ្រាដែលអាជ្ញាធរមូលដ្ឋាននិងមេសហគមន៍បានញុះញង់អ្នកភូមិជាង100គ្រួសារឲ្យចូលរួមលក់ដីព្រៃក្នុងដែនចម្រុកសត្វព្រៃលំផាត់ចំនួន260ហិកតាអ្នកភូមិថាអាជ្ញាធរភូមិនិងមេសហគមន៍បាននិយាយទៅកាន់ពលរដ្ឋក្នុងកិច្ចប្រជុំមួយកាលពីថ្ងៃទី30ខែសីហាឲ្យពលរដ្ឋលើកដៃគាំទ្រឬមិនគាំទ្រករណីលក់ដីព្រៃអភិរក្សនោះ1ហិកតាតម្លៃ250ដុល្លារឡើងទៅបាទលោកតាំងសារដារាយការណ៍ព័ត៌មាននេះបាទពលរដ្ឋរស់នៅភូមិសមុទ្រក្រោមទាមទារឲ្យសាលាដំបងខេត្តរតនគិរីស៊ើបអង្កេតបន្ទាន់ទៅលើសកម្មភាពទិញលក់ដីក្នុងដែនចម្រុកសត្វព្រៃលំផាត់ជាង200ហិកតាជាថ្មីទៀតការទាមទារនេះធ្វើឡើងបន្ទាប់ពីអ្នកភូមិប្រទះឃើញមេភូមិសមុទ្រក្រោមលោកខំផសវត្តអនុភូមិនិងមេសហគមន៍បាននិយាយនៅចំពោះមុខពលរដ្ឋជាង100នាក់កាលពីថ្ងៃទី30ខែសីហាកន្លងទៅដោយជំរុញឲ្យពលរដ្ឋចូលរួមលក់ដីព្រៃទាំងអស់ហើយអាជ្ញាធរនឹងធានាមិនឲ្យអ្នកភូមិណាម្នាក់មានទោសនោះឡើយជនជាតិដើមភាគតិចទំពួននិងជាតិដើមម្ដងម្នាក់រស់នៅភូមិសមុទ្រក្រោមលោកឈុនផល្លាឲ្យដឹងនៅថ្ងៃទី1ខែកញ្ញាថាអ្នកភូមិ3នាក់បានប្តឹងមេដៃដាក់បណ្ដឹងទៅតំណាងអយ្យការអមសាលាដំបងខេត្តរតនគិរីជាបន្ទាន់ដើម្បីប្តឹងមេភូមិអនុភូមិនិងមេសហគមន៍ពីបទញុះញង់ឲ្យពលរដ្ឋលក់ដីព្រៃអភិរក្សក្នុងដែនចម្រុកសត្វព្រៃលំផាត់ខុសច្បាប់លោកថារហូតមកទល់ពេលនេះព្រៃសហគមន៍ភូមិសមុទ្រក្រោមស្ថិតក្នុងតំបន់ភ្នំអាតរហូតដល់ភ្នំហាលដែលជាជំរកសត្វព្រៃត្រូវគេកាប់ឈើមានតម្លៃអស់ទាំងស្រុងនិងកំពុងសម្រុកកាប់ទន្ទ្រានយកដីលក់ជាបន្តបន្ទាប់លោកបន្ថែមទៀតថាអ្នកភូមិដែលបានទៅដល់ទីតាំងកាប់ទន្ទ្រាននោះប្រទះឃើញគំនរឈើពាសពេញដីដែលបន្សល់ទុកចោលក្នុងតំបន់ភ្នំអាតនិងត្រៀមដុតកម្ទេចចោលដើម្បីដាំដំណាំបាទគាត់សួរទៅកាន់ប្រជាជនបើសិនតែលក់គាត់ហ៊ានធានាអត់មានរឿងអីទេយ៉ាងណាបាទគេកាប់ទឹកទីអស់ហើយឥឡូវហ្នឹងគេយកដីហ្នឹងទៅលក់បន្ថែមទៀតអញក្រាបអញ្ញាធិរដែលគាត់មិនទុបស្កាត់ហើយគាត់អារំលំលក់ព្រៃឲ្យយួនហើយឥឡូវហ្នឹងគាត់យកដីហ្នឹងទៅលក់ទៀតសូមឲ្យសម្ដេចលោកជួយបាទជនជាតិដើមភាគតិចទំពួនម្នាក់ទៀតរស់នៅភូមិសមុទ្រក្រោមលោកកៅខ្វាងលើកឡើងថាព្រៃសហគមន៍ភូមិសមុទ្រក្រោមស្ថិតនៅចំណុចអូមេងជាប់ផ្លូវភូមិកែងសាន់រហូតដល់ជើងភ្នំអាតត្រូវគេកាប់ទន្ទ្រានឲ្យខ្លាយទៅជាវាលរហោឋានអស់ប្រមាណ500ហិកតាជាថ្មីទៀតលោកថាព្រៃនៅតំបន់នោះជាទីស្នាក់អាស្រ័យរបស់ជនជាតិដើមភាគតិចទំពួនជាច្រើនចំនួនមកហើយកំពុងវិនិច្ឆ័យអន្តរាយយ៉ាងសន្ធឹកសន្ធាប់ដោយគ្មានការទប់ស្កាត់លោកបារម្ភថានៅក្រៀតដែនចម្រុកសត្វព្រៃត្រូវបានគ្រប់គ្រងជាកម្មសិទ្ធិឯកជនអ្នកភូមិនៅតំបន់នោះបានរងទុក្ខវេទនាសពគ្រប់បែបយ៉ាងចូលឆ្នាំ2017គេកាត់ទៀតកាប់បន្តទៅរហូតដល់ឥឡូវនេះអស់ហើយទៅអាទីសហគមន៍នៅសល់នឹងដីព្រៃអភិរក្សហ្នឹងបួលតែជាជនទៅលក់ទៀតមានភូមិស្អុយស្អីអញ្ចឹងស្អុយមានភូមិបាត់ទៀតព្រោះមានភូមិហ្នឹងយើងអត់គិតគូតអនាគតកូនចៅយើងទៅមុខព្រៃនៅចំអស់ហើយគេមានមនុស្សគេបំផ្លាញខលខូចបំផ្លាញព្រៃជួយអស់ខ្ទេចហ្នឹងខ្ញុំប្រាប់មេភូមិមេភូមិមកគុំខ្វល់អីអាស៊ីសេរីនៅមិនអាចតតមេភូមិសមុទ្រក្រោមលោកខំផសវត្តដើម្បីសុំការបំភ្លឺការចាប់ប្រកាន់នេះបានទេព្រោះទូរស័ព្ទលោកមិនអាចតតបាននៅថ្ងៃទី1ខែកញ្ញាចំណែកមេសហគមន៍ភូមិសមុទ្រក្រោមលោកឋានមហែលបញ្ជាក់យ៉ាងខ្លីថាលោកមិនបានចូលរួមប្រជុំឲ្យពលរដ្ឋលក់ដីព្រៃនោះទេរីឯសហគមន៍ការពារព្រៃឈើភូមិសមុទ្រក្រោមក៏រំសាយចោលតាំងពីឆ្នាំ2017មកម្ល៉េះខ្ញុំបាទដឹងបងបងបាទដឹងតាដីជំរុកកាត់ស្ទៃលំកាត់អីតាខ្ញុំដឹងបងយើងបានស
ែនទីឲ្យយើងអត់ដឹងយើងដឹងបានថាដីអាគ្រាកលំផាត់អីយើងអត់ដឹងបងពួកយើងអត់មានពួកតលតជួអាញាធរគេបានដឹងមេឃុំសេដាលោកអង្គប៊ុនធៀងបានបដិសេធការចោទប្រកាន់នេះលោកថាបច្ចុប្បន្នពុំមានការកាប់ទន្ទ្រានដីព្រៃក្នុងដែនជម្រកសត្វព្រៃនៅតំបន់ភ្នំអាទិត្យទេហើយអាជ្ញាធរឃុំមិនបានទទួលព័ត៌មានថាអាជ្ញាធរភូមិនិងមេសហគមន៍ប្រជុំពលរដ្ឋរឿងលក់ដីព្រៃនោះដែរតែមានប្រជុំពជាពរដ្ឋមានកັບព្រៃឯណាហើយលោកអាយចេះតែថាពីខាងក្រៅខ្ញុំនៅនឹងព្រៃនេះអត់មានតំបន់អាភ្នំអាកនឹងវាអត់មានពីណាតកាប់ទេឥឡូវតើមើលវាអត់មានតែតាំងពីឆ្នាំទៅនោះវាមានមែនឥឡូវគេរុះរើចោលអស់ហើយជាតំបន់អភិរក្សសម្រាប់កាត់ព្រៃសម្រាប់ត្រូវឈើប្រើប្រាស់កាលពីចុងខែកក្កដាឆ្នាំ2017សមាជិកសហគមន៍ភូមិសមុទ្រក្រោមរកឃើញឯកសារទិញលក់ឈើមូលខុសច្បាប់ក្នុងដែនជម្រកសត្វព្រៃលំផាត់នៅចំណុចភ្នំអាដែលមានភូមិឈ្មោះខំផោសាវាតនិងប្រធានសហគមន៍លោកឋានមហាលបានផ្តិតមេដៃលើកិច្ចសន្យាលក់ឈើមូលក្នុងព្រៃនោះទៅឲ្យឈ្មោះជនជាតិវៀតណាមក្នុងតម្លៃ 15,000 ដុល្លារអ្នកភូមិថាឈើដែលកោអាជ្រាករួចនិងឈើមិនទាន់អារំលំមន្ត្រីពាក់ព័ន្ធទាំងនោះមិនអនុញ្ញាតឲ្យជនណាមានសិទ្ធិដឹកឈើចេញក្រៅពីអ្នកទិញនោះទេនិងចាត់ឲ្យកងសន្តិសុខជិត10នាក់យាមកាមនៅទីតាំងកាត់ឈើនោះទៀតផងលើពីនេះទៅទៀតអ្នកភូមិមួយក្រុមបានដាក់ពាក្យបណ្ដឹងរឿងនេះទៅអាជ្ញាធរជំនាញនិងតំណាងអัยការខេត្តរតនគិរីជាច្រើនខែមកហើយតែមកទល់នឹងពេលនេះគ្មានលទ្ធផលនោះទេមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6លោកដិនខាន់នីពន្យល់ថាបុគ្គលទាំងឡាយណាដែលញុះញង់ពលរដ្ឋឲ្យប្រព្រឹត្តបទល្មើសអូក្រិដ្ឋគឺជាទង្វើខុសច្បាប់លោកថាពលរដ្ឋទាំងឡាយណាដែលរំលោភទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋត្រូវប្រឈមការផ្ដន្ទាទោសតាមមាត្រា259នៃច្បាប់ភូមិបាលនិងត្រូវវិន័យជាប្រាក់5លានរៀលដល់ទៅ50លានរៀលនិងដាក់ពន្ធនាគារពី1ឆ្នាំទៅ5ឆ្នាំលោកថាអាជ្ញាធរគួរតែផ្សព្វផ្សាយនិងរួមគ្នាលុបបំបាត់បទល្មើសព្រៃឈើក្នុងដែនសមត្ថកិច្ចរបស់ខ្លួនដោយមិនត្រូវញុះញង់ឲ្យពលរដ្ឋលក់ដីព្រៃសាធារណៈរបស់រដ្ឋបំពានច្បាប់នោះទេខ្លួនឯងប្រើអំណាចប្រើទូនីតិទៅបង្ខំជាបរដ្ឋញុះញង់ជាបរដ្ឋឲ្យលុបដីសាធារណៈបរដ្ឋដូច្នេះយើងគិតថានេះគឺជាការដែលប៉ះពាល់ធ្ងន់ធ្ងរណាស់ដល់ការដឹកនាំរបស់រដ្ឋាភិបាលបើមានមន្ត្រីបែបហ្នឹងឲ្យគឺថាមន្ត្រីបែបហ្នឹងគឺថាຕົកទៅគឺខាតហ្មងពេលដូចជាតបៅគឺថាຕົកទៅដូចតបៅមហារាជអញ្ចឹងកាន់តែរីកធំទៅនឹងខាយក្រោយទៅនឹងវានឹងត្រូវគ្រោះថ្នាក់មិនងោណាបាទមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍នៃសមាគមការពារសិទ្ធិមនុស្សអាត6លោកប៉ែនប៊ុនណាមានប្រសាសន៍ថាអាជ្ញាធរភូមិនិងមេសហគមន៍បានកោះប្រជុំប្រជាពលរដ្ឋផ្សព្វផ្សាយលក់ដីព្រៃអភិរក្សគឺជាផតតាំងសំខាន់បញ្ជាក់ថាអាជ្ញាធរបានរួមចំណែកបំផ្លាញដែនជម្រកសត្វព្រៃខុសច្បាប់និងអាចមានអ្នកនៅពីក្រោយខ្នងលោកថាគណៈបញ្ជាការឯកភាពខេត្តឬអភិបាលខេត្តរតនគិរីគឺជាអ្នកទទួលខុសត្រូវសំខាន់ចំពោះមុខប្រវត្តិសាស្ត្រនិងច្បាប់ស្ដីពីព្រៃឈើដែលបណ្ដាលឲ្យកើតមានបទល្មើសព្រៃឈើក្នុងដែនសមត្ថកិច្ចរបស់ខ្លួនចឹងហើយបានជាសហគមន៍ក៏បានដាក់បណ្ដឹងទៅអយ្យការដើម្បីឲ្យអយ្យការនឹងចាត់វិធានការទប់ស្កាត់ឬការញុះញង់របស់មេភូមិអនុភូមិនិងប្រធានសហគមន៍នឹងបាទដើម្បីការពារទ្រព្យសម្បត្តិរបស់រដ្ឋហើយបណ្ដឹងរបស់យើងនឹងគឺជាបណ្ដឹងបន្ថែមទៅលើបណ្ដឹងបរិហារផ្លូវការលើកមុននោះបាទច្បាប់ស្ដីពីព្រៃឈើនិងច្បាប់ស្ដីពីតំបន់ការពារធម្មជាតិកំណត់ថាការកោះរុករានដីព្រៃឆ្កាដុតនិងឈូសឆាយដីព្រៃដើម្បីយកធ្វើជាកម្មសិទ្ធិគឺជាបទល្មើសឧក្រិដ្ឋដែលជនប្រព្រឹត្តបទល្មើសនឹងត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី5ទៅដល់10ឆ្នាំនិងទោសពិន័យជាប្រាក់ពី10លានរៀលទៅដល់150លានរៀលចំណែកមន្ត្រីពាក់ព័ន្ធធ្វើប្រហែសឬមិនគោរពច្បាប់នោះត្រូវទទួលវិន័យរដ្ឋបាលនិងត្រូវចាប់ប្រកាន់ចំពោះមុខតុលាការហើយបើមន្ត្រីទាំងនោះសំគំនិតត្រូវផ្ដន្ទាទោសដូចជនប្រព្រឹត្តដែរខ្ញុំតាំងសារ៉ាដាវុទ្ធុអាស៊ីសេរីពីរដ្ឋធានី Washington
លោកអ្នកនាងជាទីមេត្រីកសិកររងគ្រោះដោយសារទឹកជំនន់ស្នើសុំឲ្យក្រសួងកសិកម្មទម្លាក់កញ្ចប់ថវិកាជាតិនិងស្រូវពូជដើម្បីកសិករធ្វើជាទុនដើម្បីធ្វើស្រែឡើងវិញក្រោយពីស្រែស្រូវរបស់ពួកគេបានខូចខាតអស់ដោយសារទឹកជំនន់ជន់លិចក្រសួងកសិកម្មកំពុងធ្វើរបាយការណ៍ដាក់ជូនលោកហ៊ុនសែនសង្គមស៊ីវិលថាគួរមានការពន្លឿនបន្តិចព្រោះចង់ហួសរដូវធ្វើស្រែហើយបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកថនថារ៉ូរាយការណ៍ព័ត៌មាននេះកសិករជនជាតិភាគតិចប្រៅម្នាក់រស់នៅភូមិជ័យឆាយឃុំតាវែងក្រោមស្រុកតាវែងខេត្តរតនគិរីលោកហ៊ួនកាលីបបានឲ្យដឹងថាដីស្រែចម្ការរបស់ក្រុមគ្រួសារគាត់បានរងការលិចលង់ខូចខាតដំណាំអស់1ហិកតាកន្លះកសិកររូបនេះបន្តថារយៈពេលជាង1ខែទឹកចំនួនបានឡើងលិចផលដំណាំអ្នកភូមិ3ដងបណ្ដាលឲ្យខូចខាតផលដំណាំនិងស្រូវអស់រលីងសូម្បីតែស្រូវពូជឬពូជផលដំណាំក៏ត្រូវរងការខូចខាតអស់ដែរលោកហ៊ួនកាលីបបន្តថាទឹកចំនួនឆ្នាំនេះបណ្ដាលឲ្យដីស្រែនិងដីដាំដំណាំរបស់អ្នកភូមិជ័យឆាយជាង300ហិកតាត្រូវរងការខាតបង់ទាំងស្រុងហើយដល់ពេលនេះអ្នកភូមិជ័យឆាយជាច្រើនអ្នកបានធ្លាក់ខ្លួនឈឺជាបន្តបន្ទាប់ដោយសារគ្រោះទឹកជំនន់យ៉ាងណាលោកថាមកដល់ពេលនេះចង់ហួសរដូវធ្វើស្រែហើយកសិករជនជាតិប្រៅរូបនេះអះអាងថាប្រសិនបើមិនមានការជួយជ្រោមជ្រែងពីអាជ្ញាធរឡើងវិញទេពួកគេមិនអាចមានលទ្ធភាពធ្វើស្រែចម្ការឡើងវិញបានទេពួកខ្ញុំនៅកំពង់ហើយជឿទឹកកាត់ច្រើនណាស់អត់បាយអត់ទឹកហើយនឹងមានជំងឺជឿទឹកកាត់ច្រើនទៀតទឹកចំនួនបានធ្វើឲ្យខេត្តជាច្រើននៅជាប់ដងទន្លេមេគង្គផ្នែកខាងលើរងការលិចលង់ចាប់តាំងពីខែកក្កដាមកអ្នកនាំពាក្យគណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកកែវីត្រូវបានសារព័ត៌មានក្នុងស្រុកដកស្រង់សម្ដីចុះផ្សាយថាចំនួនទន្លេមេគង្គបានបណ្ដាលឲ្យខេត្តចំនួន6គឺខេត្តស្ទឹងត្រែងក្រចេះត្បូងឃ្មុំកំពង់ចាមកណ្ដាលនិងខេត្តព្រៃវែងរងការលិចលង់និងខូចខាតផលដំណាំយ៉ាងច្រើនលោកកែវីបន្តថាទឹកចំនួនទន្លេមេគង្គត្រឹមរយៈពេល1ខែសីហាបានឡើងចុះ3ដងធ្វើឲ្យប្រជាពលរដ្ឋជិត100,000គ្រួសារត្រូវរងគ្រោះនិងបណ្ដាលឲ្យមនុស្ស30នាក់ស្លាប់សន្ទូងពង្រោះលិចទឹកជាង40,000ហិកតានិងខូចអស់ជាង10,000ហិកតាក្រៅពីចំនួនទឹកទន្លេមេគង្គលោកកែវីថាចំនួនទឹកភ្លៀងក៏បានបង្កផលប៉ះពាល់ដល់ខេត្តចំនួន7ផ្សេងទៀតជន់លិចដែរគឺខេត្តបាត់ដំបងបន្ទាយមានជ័យពោធិ៍សាត់កំពតរតនគិរីកំពង់ស្ពឺនិងខេត្តកំពង់ធំហើយចំនួនទឹកភ្លៀងនេះបានបង្កផលប៉ះពាល់ប្រជាពលរដ្ឋជិត 10,000 គ្រួសារហើយស្រូវរាប់ម៉ឺនហិកតាត្រូវរងការជន់លិចនិងខូចខាតអស់ផងដែរគេហទំព័រក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទចុះផ្សាយថាកាលពីថ្ងៃទី27សីហារដ្ឋមន្ត្រីក្រសួងកសិកម្មលោកវែងសខុនបានដឹកនាំកិច្ចប្រជុំផ្ទៃក្នុងជាបន្ទាន់មួយដើម្បីតបតាមបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងកិច្ចប្រជុំលោកវែងសខុនបានបញ្ជាឲ្យបូកសរុបផលប៉ះពាល់លើដំណាំរួមផ្សំដំណាំកសិឧស្សាហកម្មពិសេសដំណាំស្រូវនិងសត្វពាហនៈដែលត្រូវបានទទួលរងការខូចខាតដោយគ្រោះធម្មជាតិមានគ្រោះទឹកជំនន់និងគ្រោះរាំងស្ងួតនៅតាមបណ្ដាខេត្តដែលទទួលរងគ្រោះលោកវែងសខុនបានបញ្ជាឲ្យរៀបចំផែនការសកម្មភាពចុះអន្តរាគមន៍ជាបន្ទាន់សិក្សាពីតម្រូវការចាំបាច់របស់កសិករនិងលទ្ធភាពនៃការផ្គត់ផ្គង់របស់ក្រសួងដូចជាស្រូវពូជគ្រាប់ពូជដំណាំគ្រប់ប្រភេទនិងថ្នាំការពារជំងឺឆ្លងសត្វជាដើមគេហទំព័រដដែលបានបន្តចុះផ្សាយថាក្រោយកិច្ចប្រជុំអគ្គលេខាក្រសួងត្រូវធ្វើការបូកសរុបរបាយការណ៍ជាបន្ទាន់ដាក់ជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យជ្រាបដើម្បីពិនិត្យរួចស្នើសុំវិធានការដោះស្រាយបញ្ហាជូនកសិករឲ្យបានទាន់ពេលវេលាអាស៊ីសេរីបានព្យាយាមទូរស័ព្ទសុំការបញ្ជាក់ពីអ្នកនាំពាក្យក្រសួងកសិកម្មលោកឡៅរស្មីនៅថ្ងៃទី29ខែសីហាជាច្រើនដងប៉ុន្តែមិនលើកទូរស័ព្ទ
ប៉ុន្តែអ្នកនាំពាក្យក្រសួងកសិកម្មម្នាក់ទៀតគឺលោកច័ន្ទហេងបានផ្ដល់បទសម្ភាសឲ្យសារព័ត៌មានក្នុងស្រុកដោយបញ្ជាក់ថាក្រសួងបានដាក់របាយការណ៍ទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្នើសុំបញ្ចេញគ្រាប់ពូជស្រូវនិងពូជដំណាំបន្ទាប់បន្សំជាង 1,600 តោនដើម្បីផ្ដល់ឲ្យកសិករឡើងវិញលោកច័ន្ទហេងបញ្ជាក់ថាក្រៅពីពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់ទន្លេមេគង្គនិងចំនួនទឹកភ្លៀងក៏មានពលរដ្ឋនៅតាមតំបន់ខ្លះក៏ជួបគ្រោះរាំងស្ងួតផងដែរទោះយ៉ាងណាលោកមិនបានលើកឡើងថាក្រសួងកសិកម្មនឹងមានកញ្ចប់ថវិកាបន្ថែមសម្រាប់ជួយកសិកររឿងយ៉ាងណានោះទេពុកសរុបតាមបណ្ដាខេត្តទាំងអស់នឹងហើយក្រសួងបានឃើញថាគ្រួសារដែលរងគ្រោះសរុបនោះវាមាន 47,828 គ្រួសារដែលយើងត្រូវការពូជស្រូវដើម្បីស្ដារឡើងវិញណា 1,695 តោននិងពូជដំណាំក្នុងនោះយើងដាក់ពូជពោត24តោនដើម្បីធ្វើការស្ដារឡើងវិញក្រោយពីពុកសរុបឃើញយ៉ាងហើយយើងបានតាមវិធានការនេះក្រសួងបានដាក់ជំរុញឲ្យមន្ទីរកសិកម្មទាំងអស់នឹងធ្វើការតាមបានបន្តទៀតជាមួយនឹងអគ្គនាយកដ្ឋានកសិកម្មណាចុះស្រង់ស្ទឹកទេអំពីផលប៉ះពាល់ខូចខាតជាក់ស្ដែងលើដំណាំឈើនិងដំណាំរួមផ្សំដែលទទួលរងគ្រោះបន្ថែមទៀតឲ្យបានច្បាស់លាស់កសិករម្នាក់ទៀតនៅនៅភូមិស្វាយរៀងឃុំតាឡាត់ស្រុកសេសានខេត្តស្ទឹងត្រែងលោកតៃមុនបានប្រាប់ថាអ្នកភូមិចង់បានការជួយជ្រោមជ្រែងផ្គត់ផ្គង់ពូជស្រូវគ្រាប់ពូជនិងសត្វពាហនៈឲ្យបានឆាប់ឆាប់ព្រោះពេលនេះកសិករគ្មានអ្វីធ្វើទេក្រោយពេលទឹកចាប់ផ្ដើមស្រកទៅវិញជាបណ្ដាបណ្ដាកសិកររូបនេះបារម្ភថាដីស្រែក្នុងភូមិស្វាយរៀងនឹងមិនអាចធ្វើស្រែឡើងវិញក្រោយទឹកស្រកទេដូច្នេះកសិករចង់បានគ្រាប់ពូជដំណាំឬសត្វពាហនៈវិញដើម្បីធ្វើជាទុនចិញ្ចឹមជីវិតនៅក្នុងភូមិបន្តជៀសវាងការចំណាក់ស្រុកទៅធ្វើសំណង់នៅក្នុងទីក្រុងយីផុតរដូវឲ្យធ្វើក៏អត់កើតទេយើងនៅជំរំតាមនេះនេះអត់ដែលធ្វើស្រែប្រាំងផងហើយឆ្នាំក្រោយបានព្រោះជាគេមានគេអ្នកធ្វើបានដឹងថាដូចហុំមួយនេះទៅបីធ្វើក៏មានខ្វះដូចមិនបូមទឹកបូមអីដែរនេះគាត់បាត់ដីជីកអូអីមានខ្វះមិនបូមទឹកបូមអីធ្វើក៏អានេះខ្វះជីវភាពផងអ្នកនាំពាក្យក្រសួងកសិកម្មលោកច័ន្ទហេងអះអាងថាក្នុងរបាយការណ៍ក្រសួងផ្ញើទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ថាមានដីស្រែខ្លះកសិករអាចនឹងលែងធ្វើស្រូវកើតដោយសារផុតរដូវវស្សាដូច្នេះក្រសួងបានត្រៀមគ្រាប់ពូជដំណាំបន្ទាប់បន្សំដូចជាគ្រាប់ពោតសណ្ដែកពូជដំឡូងមីជាដើមដើម្បីទុកត្រៀមសម្រាប់ផ្ដល់ឲ្យកសិករយើងបានដាក់វិធានការឲ្យមន្ទីរកសិកម្មនោះគឺកំណត់តំបន់ដាំដុះដំណាំដែលមានប្រភពទឹកតែឆ្លត់ឆ្លត់បានដូចថាក្រោយពីខូចដំណាំស្រូវទៅយើងមិនអាចស្ដារបានទេយើងទឹកមើលថាតាមដំណាំអ្វីខ្លះដើម្បីស្ដារឡើងវិញជាបន្លែជាពោតជាអីហ្នឹងជំនួសដោយការខូចខាតស្រូវហ្នឹងណាហើយណែនាំវិជាកសិករសម្រាប់បង្កើតទិសនៃការដាំដុះហ្នឹងជារួមយើងបូកសរុបឃើញអញ្ចឹងហើយយើងបានធ្វើរបាយការណ៍ជូនទៅសម្ដេចតេជោនាយករដ្ឋមន្ត្រីស្ដារសុំដាច់ដើម្បីលើកគ្រាបរឿងនេះហើយយើងស្ដារសុំគូថាអនុញ្ញាតពីសម្ដេចដើម្បីប្រើប្រាស់ពូជស្រូវចំនួន 16ដោយការស្ថានតោននិងពូជពោតចំនួន24តោនសម្រាប់ចែកជូនប្រជាពលរដ្ឋនៅរងគ្រោះធម្មជាតិអ្នកសម្របសម្រួលលេខាធិការដ្ឋានសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសាវឿនផ្ដល់យោបល់ថាក្រសួងកសិកម្មត្រូវផ្ដល់ពូជស្រូវគ្រាប់ពូជដំណាំបច្ចេកទេសដាំដុះនឹងត្រូវគិតគូរពីហិរញ្ញវិទានថវិកាដល់ក្រុមកសិករផងដើម្បីឲ្យពួកគាត់ជាទុនសម្រាប់បង្កបង្កើនផលឡើងវិញហើយរ៉ាញ់ទៅទៀននៃផ្នែកថវិកាដែលត្រូវជួយដល់កសិករហ្នឹងក៏មានសារៈសំខាន់ដែរសម្រាប់កសិករពីគាត់ថាទោះបីជាមានទនីអាជាតិក៏ដូចជាសម្ដេចនាយកប្រកាសអំពីនេះប៉ុន្តែបំណុលរបស់ពួកគាត់នៅតែជាប់ជំពាក់ជាមួយនឹងមីក្រូរ៉ាញ់ក្នុងការដោះស្រាយបញ្ហាពួកគាត់ក្នុងរយៈពេលវែងបានកសិករប្រាប់ថាពួកគេចង់ឃើញក្រសួងកសិកម្មផ្ដល់គ្រាប់ពូជសត្វពាហនៈនិងដើមទុនឲ្យពួកគេឲ្យបានចាប់បំផុតព្រោះពួកគេអះអាងថានៅក្រៅទឹកចំនួនកសិករគ្មានអ្វីសល់ទេសូម្បីតែទូកផលដំណាំហូបផ្លែបន្តិចបន្តួចក្បែរផ្ទះក៏រងការលិចលង់ខូចខាតអស់ផងដែរខ្ញុំបាទថនថារ៉ូអាស៊ីសេរីរដ្ឋធានី Washington អាស៊ី
ជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានបញ្ចប់ហាក់ព័ន្ធខ្មែរកម្ពុជាក្រោមដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកកំពុងតស៊ូមតិជាមួយនឹងមន្ត្រីក្រសួងការបរទេសអាមេរិកនិងមន្ត្រីដែលពាក់ព័ន្ធដទៃទៀតដើម្បីឲ្យបានចូលជាសមាជិកនៃក្រុមប្រឹក្សាសេដ្ឋកិច្ចនិងសង្គមរបស់អង្គការសហប្រជាជាតិឬហៅកាត់ថា ECOSOC តំណាងអัยការអមសាលាដំបងខេត្តសៀមរាបបានបិទអង្គការមួយឈ្មោះសារមន្ទីរក្របមានជាបណ្ដោះអាសន្នក្រោយពេលសមាជិកបានខាត់ខ្លួនថ្នាក់ដឹកនាំអង្គការនេះចំនួន3រូបក្រោមបទចោទថាបានរក្សាទុកអាវុធខុសច្បាប់អ្នកខ្លុំមើលសិទ្ធិមនុស្សនៅខេត្តសៀមរាបទទួលបានដំណឹងថាការខាត់ខ្លួនមនុស្សនៅក្នុងអង្គការសារមន្ទីរក្របមានគឺធ្វើឡើងក្រោយពេលមានការផ្ទុះឆេះនៅក្នុងហាងបាយក្នុងអង្គការសារមន្ទីរក្របមានកាលពីកំឡុងចុងខែសីហាសកម្មជនគណបកប្រឆាំងលោកនប់ប៊ុនហោប្រចាំខណ្ឌចំការមនបានចុះចូលជាមួយនឹងគណបកប្រជាជនកម្ពុជានៅក្រៅពេលអភិបាលខណ្ឌដូនពេញលោកសុកពេញវុឌ្ឍបាននាំទៅស្បត់នៅមុខព្រះអង្គដងកើខាងមុខព្រះបរមរាជវាំងកាលពីថ្ងៃទី31ខែសីហាការចុះចូលជាមួយគណបកប្រជាជនកម្ពុជានេះធ្វើឡើងក្រោយពេលលោកហ៊ុនសែនប្រមានចាប់ខ្លួននៅពេលដែលលោកគៀងគោមនុស្សទៅមុខពន្ធនាគារត្រពាំងផ្លុងខេត្តត្បូងឃ្មុំដើម្បីចាំទទួលលោកកឹមសុខាក្រោយពីមានព័ត៌មានលេចឮថានឹងអាចមានការដោះលែងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិនោះប្រជាពលរដ្ឋ4ភូមិនៅស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យបន្តតវ៉ាស្នើសុំអាជ្ញាធរនិងក្រុមហ៊ុនផ្គត់ផ្គង់ទឹកស្អាតជួយតបភ្ជាប់បណ្ដាញទឹកស្អាតឲ្យពួកគេប្រើប្រាស់វិញបន្ទាប់ពីប្រព័ន្ធទឹកស្អាតរបស់អ្នកភូមិកន្លងមកត្រូវបានកាត់ផ្ដាច់ចាប់តាំងពីអាជ្ញាធរធ្វើផ្លូវជាតិលេខ5ជាង1ខែមុនមករាជអាជ្ញាធរមូលដ្ឋានអះអាងថាក្រុមហ៊ុននឹងចាប់ផ្ដើមតបភ្ជាប់បណ្ដាញនេះជូនប្រជាពលរដ្ឋតាមសំណើនៅសប្ដាហ៍ក្រោយលោកនៅនឹងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុអស៊ីសេរីជាភាសាខ្មែរសម្រាប់ពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកនៅនឹងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំឲ្យឃ្លៀងឃ្លាតឡើយខ្ញុំបាទវ៉ែនសុមេតខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា